សួស្តីសួស្តីប្រិមិត្តបាទថ្ងៃនេះយើងមានរឿងដែលត្រូវជជែកគ្នាច្រើនច្រើនគួរសមដែរអូខេបាទសុខសប្បាយទេណាអ្នកទាំងអស់គ្នាហើយមិនអីទេណារូបភាពហើយនឹងសំឡេងអីច្បាស់ទេណាបាទបាទបាទសួស្តីបាទពេលវេលានៃអង្គប្រុសប្រាយរបស់យើងគឺបានចូលមកដល់ទៀតហើយវេលានេះគឺម៉ោង 6:30 នាទីរសៀលក្បាលប្រលប់យើងផ្សាយចេញពីទីក្រុងភ្នំពេញបាទជម្រាបសួរប្រិមិត្តនៅក្នុងប្រទេសហើយនិងនៅក្រៅប្រទេសបាទទាំងទ្វីបអឺរ៉ុបទាំងអាមេរិកឬក៏អូស្ត្រាលីបើមានអ្នកអញ្ជើញមកពីខាងអរិញបរទេសជួយបញ្ជាក់ទីតាំងផងបាទហើយបងប្អូនយើងតាមខេត្តអីហ្នឹងក៏សូមជួយបញ្ជាក់បាទទីតាំងដែលខេត្តរបស់ខ្លួនរស់នៅផងណាបាទបាទបាទថ្ងៃនេះយើងកុំឲ្យខាតពេលវេលាយូរយើងចង់ចាប់ផ្ដើមចូលក្នុងកម្មវិធីយើងតែម្ដងទៅប្រិមិត្តដែលលោកអញ្ជើញមកក្រោយអានឹងចាំបើមានពេលទំនេរអានឹងចាំខាស្ដាប់ក្បាលកម្មវិធីសារជាថ្មីក៏វាមិនអីដែរអកបថ្ងៃនេះយើងចង់លើកអំពីរឿង2ធំធំទី1យើងលើកអំពីរឿងកិច្ចប្រជុំកំពូលរវាងអាមេរិកហើយនិងកូរ៉េខាងជើងនៅទីក្រុងហាណូយពីព្រោះថាបានបញ្ចប់ហើយបានបញ្ចប់ហើយយើងតាមដានមើលមក2-3ថ្ងៃហើយបាទហើយអ្នកវិភាគព័ត៌មានគឺថាចេះតែវិភាគបាទចេះតែវិភាគយើងមិនខ្វល់ពីមាត់អ្នកវិភាគណាទេសំខាន់យើងលើកបញ្ហានេះយកមកជជែកគ្នាខ្លួនយើងណាថាតើយើងទាំងអស់គ្នាយល់ដូចម្ដេចដែរដោយសាររឿងនេះវាមានតាក់ទងមកជាមួយខ្មែរអាមេរិកជួបមួយកូរ៉េខាងជើងជួបនៅទីក្រុងហាណូយហេតុអីមានតាក់ទងមកជាមួយនឹងខ្មែរបាទពីព្រោះបើយើងនិយាយទៅវាអត់មានរឿងអីត្រូវមកតាក់ទងជាមួយនឹងខ្មែរទេក៏ប៉ុន្តែពួកអាអ្នកកេងចំណេញនយោបាយខាងប្រឆាំងហ្នឹងវាចូលចិត្តអូសយកអារឿងអញ្ចឹងយកមកប្រឡាក់ប្រឡោះជាមួយនឹងស្រុកយើងអញ្ចឹងយើងក៏បីតែឆ្លើយតបបន្តិចទៅបើមិនឆ្លើយវាមិនកើតបើមិនឆ្លើយវាមិនកើតឥឡូវនឹងមុននឹងចូលដល់ប្រធានបទហ្នឹងអូប្រធានបទទី2ធំមួយទៀតនោះគឺរឿងបញ្ហា
លទ្ធិប្រជាធិបតេយ្យបែបខ្មែរហេប្លែកទៀតតាមកព្រឹតអត់ប្លែកទេពាក្យហ្នឹងពាក្យយើងធ្លាប់ប្រើយូរហើយតាំងពីក្រោយបោះឆ្នោតរួចបងប្អូនប្រហែលជាអាចនៅចាំបានប្រិមិត្តមួយចំនួនគេសើចចំអកឲ្យខ្ញុំគេថាអឺចេះតែមានតាសវណ្ណស្អីលទ្ធិប្រជាធិបតេយ្យទម្រង់ខ្មែរអ្ហ្មងអូមានប្រជាធិបតេយ្យទម្រង់ខ្មែរដែរគេសួរយើងអញ្ចឹងខ្ញុំថាមានតាហើយមិនចុះអាមេរិកចេះបង្កើតប្រជាធិបតេយ្យបានអូស្ត្រាលីគេចេះស្រែកតាគេនឹងប្រជាធិបតេយ្យបានអឺរ៉ុបអីវ៉ាន់ហើយខ្មែរហ្នឹងអត់មានប្រជាធិបតេយ្យទម្រង់ខ្មែរទេឬអីយើងក៏មានសិទ្ធិបង្កើតប្រជាធិបតេយ្យរបស់យើងដែរណោះអូខេប្រធានបទ2ហ្នឹងវាធំធំក៏ប៉ុន្តែមុននឹងចូលប្រធានបទហ្នឹងខ្ញុំសុំចូលរឿងកំប៉ិចកំប៉ុកបន្តិចនៅក្នុងសង្គមណាអឺថ្ងៃនេះយើងឃើញក្រុមប្រឆាំងគេបានសារគេបានផុសនៅឃ្លីបវីដេអូធម្មទេសនារបស់ព្រះសង្ឃមួយអង្គដែលអង្គពុកប្រាជ្ញរបស់យើងអត់ស្គាល់ឈ្មោះទេសង្ឃហ្នឹងក្មេងបជនតំណងប្រហែលជា30ព្រះភាសាហ្នឹងយ៉ាងច្រើនហើយតែខ្ញុំអត់ស្គាល់ឈ្មោះហើយក៏អត់ដឹងសង្ឃនេះនៅវត្តណាដែរគង់អចិន្ត្រៃយ៍នៅវត្តណាក៏អត់ដឹងដែរតែដឹងថាសង្ឃនេះនៅក្នុងស្រុកទេគេបានលើកយកអលិញធម្មទេសនានោះយកមកផុសហើយឲ្យកូនខ្មែរយើងគិតពិចារណាអូខេអញ្ចឹងឥឡូវក្នុងនាមយើងក៏ជាកូនខ្មែរមួយរូបដែរអញ្ចឹងយើងសាកល្បងស្ដាប់មើលថាតើព្រះសង្ឃអង្គនេះមានសង្ឃដីកាថ្មីសង្ឃអង្គនេះគឺកំពុងតែធ្វើធម្មទេសនាទេទេសនាទេតែព្រះសង្ឃអង្គនេះឆ្លៀតលបោយថែមលបោយអីណែនយោបាយបង្កប់ទៅជាមួយនឹងក្បាលមីក្រូដែលលោកគុណបានកាត់វាលយហេលយអញ្ចឹងយើងសាក់លបងស្ដាប់បន្តិចមើលណាអូខេនេះសំណួរខ្លួនយើងសោះណាអត់តែសួរម៉ែនិយាយអញ្ចឹងចង់ស្ដាប់ទេខ្ញុំចាំតិចទៀតចូលថយយើងវិញនិយាយនេះតិចយើងអត់តែសួរសំណួរខ្លួនយើងម៉ាឲ្យពីហោយំរៀនសួរខ្លួនឯងតែយើងរស់ក្នុងសង្គមយើងត្រូវដឹងរឿងរបស់សង្គមណាថាវាវិវត្តដល់ណាហេតុអីបានជាគេរាល់ថ្ងៃនេះគេខំប្រឹងផ្សព្វផ្សាយតែគ្រឿងផឹកស៊ីស្រីញីអូនបងលបែងលបាំងដើម្បីឲ្យមនុស្សឈួតវង្វេងនឹងការសប្បាយផឹកស៊ីស្រីញីអូនបងហេតុអីនេះយើងសួរសំណួរនឹងមួយហេហេតុអីបានគេខំប្រឹងផ្សព្វផ្សាយណាស់ទាំងវជុឯកជននិងរដ្ឋទូរទស្សន៍ខំប្រឹងផ្សព្វផ្សាយតែរឿងផឹកស៊ីស្រីញីអូនបងពង្រួតស្មារតីមនុស្សឲ្យឈួតភ្លើភ្លើនឹងរឿងដាក់នេះមួយដែលយើងរៀនសួរខ្លួនយើងមួយទៀតហើយអីបានជាបរតខ្មែរ 99% រស់បានដោយសារកសិកម្មចុះមិនបានរត់មិនមើលឃើញតម្លៃកអូខេចំណុចនេះកណាចង់បកស្រាយប្រាប់លោកគុណបើសិនជាលោកគុណបានមើលអង្គពុកប្រាជ្ញរបស់យើងអាហ្នឹងលោកគុណសូមជ្រាប
ពីរឿងបញ្ហាដែលតិគុណលើកឡើងឲ្យប្រជាពលរដ្ឋខ្មែរដាក់ចងល់ថាហេតុអីបានជាយើងតាមឃើញប្រព័ន្ធផ្សព្វផ្សាយគេក៏ប្រឹងប្រែងផ្សព្វផ្សាយពីរឿងផឹកស៊ីស្រីញីអូនបងអូខេទី1ចង់ទូលតិគុណថាចេះតែគុណក៏បីត្រូវដឹងថាស្រុកខ្មែរយើងនេះកាន់របបអីគេគឺយើងសេរីពហុបកមិនមែនសេរីត្រឹមតែបកទេសេរីទាំងទីផ្សារយល់នៅរដ្ឋសេរីมันអាចទៅកំណត់ទីផ្សារมันអាចទៅប្រឹកប្រៀងលើទីផ្សាររបស់ប្រជាជនខ្មែរបានទេអញ្ចឹងជាមុខរបររស់ស៊ីរបស់ប្រជាពលរដ្ឋខ្មែរច្បាប់យើងអត់មានបានហាមថាមិនអោយប្រជាពលរដ្ឋខ្មែរផឹកស៊ីស្រីញីអូនបងទេមានតែខាងច្បាប់ខាងព្រះពុទ្ធសាសនាទេរបស់និគុនទេដែលហាមអែប្រជាជនធម្មតាដែលនៅជាក្រហមច្បាប់យើងអត់មានបានហាមឡើយទី1ទី2បើយើងមើលតែគុណមើលទៅលើឆាកអន្តរជាតិតែគុណមិនបាច់មើលអីទេយើងមើលតែបាល់ទាត់ຂະຫນາດពិភពលោកណាតែគុណនឹងបានឃើញហើយផ្លាកស្រាប៊ី Handicken ស្រាប៊ី Tiger ស្រាប៊ីសង្ហាអីហ្នឹងគេផ្សាយពាណិជ្ជកម្មពាសពេញពិភពលោកមែនឬមួយក៏មិនមែនអានឹងវាអញ្ចឹងជាងតែគុណកុំឆ្ងល់អីកុំឆ្ងល់អីច្បាប់យើងបានត្រឹមហាមថាបើបើកបោកុំស្រវឹងបើស្រវឹងកុំបើកបោឬមួយក៏តែគុណគិតថានឹងឲ្យប្រទេសយើងនេះហាមមិនឲ្យមានលក់ស្រាហាមមិនឲ្យមានឃោសនាស្រាទិញស្រាផឹកស្រាហើយច្រៀងរាំស្រីញីអូនបងអាហ្នឹងត្រូវតែងច្បាប់ទៅអញ្ចឹងហើយបើតិគុណគិតថារៀបចំនគរនេះទៅជាអញ្ចឹងអាហ្នឹងមានតែពលពោទេណាបងប្អូនយល់ថាម៉េចដែរចំពោះចម្លើយរបស់អង្គប្រុសប្រាជ្ញយើងអូខេស្ដាប់បន្តសេកម្មមិនធ្វើប្រព័ន្ធជាសាក់ឲ្យប្រជាពលរដ្ឋមានទឹកធ្វើស្រែធ្វើស្រូវឲ្យគាត់ធ្វើស្រែអំបង្មេឃបងញោមប្រុសថ្មគាត់សាប4សាឆ្នាំហ្នឹងបងមួយសាទៅភ្លៀងមករាវមកដាក់ដីសាបមួយសាងាប់ទៀតបងអាហ្នឹងធ្វើស្រែអំបង្មេឃបងចាំមេឃមេឃភ្លៀងមកបានធ្វើទៅបើអត់ភ្លៀងអត់ចុះបើដឹងតែពលរដ្ឋយើងរស់ដោយសារកសិកម្មមិនមិនធ្វើប្រព័ន្ធទ្រីសាក់ញោមមកជីកទៅត្រឹមដីយើងនេះទេមិនមែនដីយួនទេប៉ុន្តែគេយកបានណាតែជីកត្រូវត្រឹមចោលចាក់ត្រីចូលទៅផ្សារខ្មែរយើងពីមុន
បាទចូលទៅខ្ញុំដីកន្លែងណាគ្មានសល់ដីប្របានបាក់ដៃទេខ្ញុំមិនមិនស្រូវស្រែប្រព័ន្ធទារាស័កទឹកក្រោះខ្វាត់ខ្វែងចុះយើងតលេប្របានណាដៃបើរត់កាត់បន្ថយភាពក្រីក្រមិនបាច់ធ្វើអីឲ្យវិជាប្រត់ធ្វើតែប្រព័ន្ធទារាស័កឲ្យគាត់ចុះបាទហើយរកទីផ្សារពេលគាត់ធ្វើបានហើយឲ្យមានទីផ្សារសម្រាប់គាត់ណាមានណាមិនក្រទេមែនទេហើយខ្មែរយើងមិនមែនពូជអ្នកខ្ជិលទេណាប៉ិនសំខាន់វាមានតដីក៏មិនដឹងយកអីទៅដាក់ឲ្យដល់ឲ្យរស់ក៏ដីឲ្យជាពងក៏ដាំស្អីណាហ្នឹងយើងសួរសួរខ្លួនយើងមួយទៀតហេតុអីអូខេចំណុចត្រង់នេះអង្គភពប្រាជ្ញរបស់យើងក៏សូមចូលរួមជាបលបន្តិចឆ្ងល់នេះវាត្រឹមត្រូវហើយក៏ប៉ុន្តែមកពីតគុណនៅក្មេងខ្ចីពេកតគុណគ្រាន់តែមើលមួយជ្រុងណាតូចនៃក្រមគ្រួសារខ្មែរដែលថាធ្វើស្រែទៅវាអត់បានផលតគុណលើកឡើងអំពីសេដ្ឋកិច្ចកសិកម្មរបស់ប្រទេសវៀតណាមតគុណថាគ្រាន់តែឈានចូលទឹកដីវៀតណាមភ្លាមយើងឃើញគ្មានដីទំនេរគ្មានដីកន្លែងណាដែលនៅសល់ដីទំនេរទេគឺថាបៃតងទាំងអស់ចំណុចនេះខ្ញុំកណាឯកភាពតែតែគុណមិនគួរកប់បីយកប្រទេសវៀតណាមមកប្រៀបធៀបជាមួយនឹងប្រទេសខ្មែរទេពីព្រោះប្រទេសខ្មែរយើងកើតសង្គ្រាមយើងតស៊ូកັບចាក់គ្នាវាយូរពេកហើយប្រទេសវៀតណាមគេចប់សង្គ្រាមឆ្នាំ1975គេក៏ចាប់ដើមកសាងប្រទេសគេត្រឹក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 ជារៀងរហូតមកឯយើងនេះជួបអពរថាយក្រោយ79នេះក៏មិនព្រមត្រូវគ្នានៅច្បាំងគ្នាកកកក្រែងទៀតយើងទើបតែស្គាល់ពលិសន្តិភាពឆ្នាំ1998ទេណាដែលគុនណាអាហ្នឹងកុំយកកម្ពុជាទៅប្រៀបជាមួយនឹងប្រទេសជិតខាងនេះមួយវិញទៀតដែលគុនថាកសិករខ្មែរមាន90%ជាកសិករអូខេរៀងលើសបន្តិចតែតាមពិតតួលេខកសិករខ្មែរឥឡូវនេះនៅសល់ត្រឹមតែ80%ទេតែមិនថ្មីទេណាលើសបន្តិចបន្តួចអញ្ចឹងមិនអីទេថាពួកកសិករវានៅតែភាគរយខ្ពស់ដដែលតែដឹកគុណគួរកប់3រៀនសូត្រមើលឲ្យបានព្រៃទាំងមូលកុំមើលដើមឈើមួយដើមឬពីរដើមដែលគុណត្រូវមើលថាតើប្រទេសកម្ពុជាបច្ចុប្បន្ននេះខ្វះស្រូវអង្ករហូបហើយឬនៅយល់ដែរទេបើសិនជាប្រទេសកម្ពុជានេះដោយសង្ឃដីការបស់ព្រះអង្គរបស់ដឹកគុណរស់នៅដោយសេចក្តីវេទនាបកបកើនផលក៏អត់បានសាបក៏ងាប់ស្ទូងក៏ខ្លោចអូខេម្លេះរូបដឹកគុណ
ក៏អត់បានអង្គុយនៅលើអាសនៈជាសង្ឃហើយមកទេសនាបានលុយបានបច្ច័យអញ្ចឹងទេព្រះសង្ឃរាប់ម៉ឺនអង្គអត់បានធ្វើស្រែទេតែក៏គង់មានបាយមានអង្ករម្ហូបអាហារឆៃឆាន់មែនទេអត់អានឹងបានពីណាបានពីណាយើងផលិតស្បៀងជាពិសេសស្រូវអង្កររហូតដល់ទៅសល់ហូហៀទើបវាថោកយើងផលិតស្រូវអង្កររហូតដល់ទៅសល់លក់ទៅបរទេសលក់ទៅសៀមលក់ទៅថៃលក់ទៅអឺរ៉ុបលក់ទៅអាមេរិកសពបែបសពយ៉ាងតើនេះជាសញ្ញាអីគេអញ្ចឹងយើងសូមបដិសេធទាំងស្រុងនៅភាពអកតេរបស់សង្ឃព្រះអង្គនេះតែយើងសូមឯកភាពចំពោះអ្វីដែលដែលគុណលើកឡើងថាយើងនៅខ្វះធារាសាស្ត្រត្រឹមត្រូវយើងទទួលស្គាល់ធារាសាស្ត្រយើងប្រកាសជានៅមានការខ្វះខាតមែនប៉ុន្តែថាយើងមានក្រសួងធនធានទឹកមួយចងងោប៉ុណ្ណាណីក៏ប៉ុន្តែយើងទទួលស្គាល់ថាយើងនៅខ្វះធារាសាស្ត្រសូម្បីតែក្នុងអំឡុងពេលខែក្រោយនេះខែមីនាខែមេសាខែចែកនេះឥឡូវនេះរដ្ឋបានប្រកាសឲ្យថាយើងនឹងជួបបញ្ហាខ្វះទឹកឥឡូវនេះបិទហាមមិនឲ្យប្រជាពលរដ្ឋធ្វើស្រែប្រាំងសូមធ្វើតែម្ដងបានហើយដើម្បីរក្សាទឹកទុកវាដល់អញ្ចឹងទៀតយើងយល់ការខ្វះប្រព័ន្ធធារាសាស្ត្រយើងយល់អាហ្នឹងលោកលើកមកវាត្រឹមត្រូវក៏ប៉ុន្តែវាមិនទាន់ដល់ថ្នាក់ដូចលោកលើកឡើងថាកសិករប្រជាពលរដ្ឋខ្មែររោគទុកវេទនាធ្វើស្រែមិនបានហូបគ្រប់គ្រាន់មិនត្រូវទេអាហ្នឹងយើងខ្វះខាតអញ្ចឹងណាយើងនៅសល់ស្រូវរាប់លានតោនអង្កររាប់លានតោនសម្រាប់ហូបចុកហើយសល់បញ្ចេញទៅបរទេសទៀតឬមួយក៏តែគុណមិនដឹងទេសូមស្ដាប់បន្តហើយឯងមួយទៀតថ្ងៃយើងនិយាយតែពីរហ្នឹងសិនណាកុំនិយាយអារឿងផ្សេងទៀតច្រើនណាដែលគេមិនធ្វើឲ្យយើងនេះគេចង់ឲ្យយើងរស់អត់ឃ្លានប្រមាណណាហេតុអីបានគេចង់ឲ្យយើងអត់ឃ្លានប្រមាណកាលណាយើងអត់ឃ្លានកាពះនេះវារើកពើនេះវារះមួយថ្ងៃមានពេលណាគិតពីរឿងជាតិគិតពីរឿងកាពះនេះមែនទេខ្វល់រឿងកាពះនេះឲ្យគ្រប់សិនកុំតែខ្វល់រឿងជាតិស្អីទៅនិយាយខ្លះតែអញ្ចឹងឯងទៅខ្វល់ស្អីរហូតតែបាយស្រក់ស្នាំងគ្រប់ក៏ខំប្រឹងជាតិប្រយោជន៍អីណែវិញអញ្ចឹងយើងលែងគិតជាតិវាលាយមែនទេគិតតែកាពះនេះឲ្យគ្រប់សិនណាគេឲ្យយើងអត់គ្រប់ដើម្បីឲ្យយើងគិតកាពះនេះកុំឲ្យយើងមានពេលគិតរឿងជាតិហ្នឹងមួយចោះរឿងអីដែលគេឲ្យយើងសប្បាយភ្លើតភ្លើនហើយសប្បាយនេះមិនមែនគេពង្វក់បានតែក្មេងកូនចៅយើងឥឡូវនេះទេណាចាក់ខ្លះ70ហើយក៏សុបាយដែរណាចាក់នៅភ្នំពេញនេះ70មិនមែនចាក់ស្រុកស្រែចូលវត្តទេ70នៅក្លឹបបាបៀបងហ្នឹងមែនទេ
វាសប្បាយដល់ចាស់នេះទៀតបើបែបកូនយើងលែងស្គាល់ម៉ែស្គាល់ឪសោះលែងដឹងគុណទុំអក្រក់សារក្រៅហើយតែម៉ែឪវាមិនគិតផងវាមានពេលណាមកគិតជាតិមែនទេមកមកបើយើងវិភាគណាតែម៉ែឪវាមិនគិតផងវាមានពេលណាមកគិតជាតិអាហ្នឹងក៏យើងយល់ឲ្យដឹងហ្នឹងណាមនុស្សវាសប្បាយភ្លើភ្លើកាកាយរីករាយហួសប្រមាណណាអានឹងតោះលើយើងកាត់សារឡើងវិញទាំងអស់គ្នាអត់ទូមានព្រៀងបដៅកូនតែឲ្យបានល្អញ៉ាំទំពាំងហ្នឹងវាលូតមកបានដឹកគុណបានពោលពាក្យមិនកប់បីឃ្លានេះទៀតហើយដឹកគុណថាអ្នកគ្រប់គ្រងតកោនេះមានចេតនាចង់ឲ្យប្រជាពលរដ្ឋនេះរស់នៅដោយសេចក្តីក្រខ្សត់វាមិនដែលវាមិនដែលអាណាធ្វើនាយករដ្ឋមន្ត្រីវាមិនដែលអាណាគេដឹកនាំប្រទេសហើយចង់ឲ្យប្រជាពលរដ្ឋរបស់ខ្លួនរងទុក្ខវេទនាស្រីឃ្លានហើយស្លាប់វាមានតែអពរទេចំណុចនេះយើងអត់ឯកភាពលោកមានសង្ឃិកាអំបញ្ញមិញនេះគឺជារៀងលៀបពណ៌គឺជារៀងអុចអាដែលមិនកប់បីយើងទទួលយកមកពិចារណាសោះលោកថាសង្គមនេះអត់ចង់ឲ្យប្រជាពលរដ្ឋខ្មែរជឿនលឿនអត់ចង់ឲ្យប្រជាពលរដ្ឋខ្មែរចេះដឹងអត់ចង់ឲ្យប្រជាពលរដ្ឋខ្មែរមានបានស្រួលគេទួធ្រាស្រួលដើម្បីឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងកុំឲ្យគិតពីរឿងប្រទេសជាតិវាទៅជាអញ្ចឹងអញ្ចឹងវាផ្ទុយពីអង្គពុកប្រាជ្ញរបស់យើងដែលប្រឹងបញ្យលឲ្យបងប្អូនរាល់ថ្ងៃនេះត្រូវតែងើបឡើងណាមកស្ដាប់អង្គពុកប្រាជ្ញដើម្បីឲ្យយល់ថាអ្វីទៅតែរឿងនយោបាយរបស់ប្រទេសជាតិបើសិនជារដ្ឋាភិបាលនេះមានចេតនាមិនចង់ឲ្យប្រជាពលរដ្ឋខ្មែររវល់រឿងនយោបាយរវល់រឿងប្រទេសជាតិគេនឹងចេញបញ្ជាឲ្យបិទអង្គទុកប្រាជ្ញរបស់យើងតាតា5 10នាទីទេគុណបិទបាត់ពីព្រោះអង្គទុកប្រាជ្ញរបស់យើងនេះគឺជារណសេរីស៊ីវិលមួយដែលយើងប្រឹងប្រែងពន្យល់អូសទាញឲ្យប្រជាពលរដ្ឋខ្មែរនេះប្រឹងឲ្យបងប្អូនមកស្ដាប់ឲ្យខមមិនឲ្យសៀចែករំលែកប្រាប់តគ្នាថាឲ្យយកចិត្តទុកដាក់រឿងប្រទេសជាតិឲ្យយកចិត្តទុកដាក់រឿងនគរឲ្យយកចិត្តទុកដាក់រឿងអ្នកនយោបាយប្រយ័ត្នអ្នកនយោបាយបោកប្រាស់ប្រយ័ត្នព្រះសង្ឃបោកប្រាស់ឥឡូវមកជួបឃើញទេអញ្ចឹងបើសិនជារដ្ឋនេះផ្ដាច់ការអត់ចង់ឲ្យប្រជាពលរដ្ឋយល់ដឹងចេះដឹងម្លេះជីវិតអង្គពុកប្រាជ្ញរបស់យើងនេះត្រូវគេគ្រាន់តែលើកតែទូរស័ព្ទតែមួយរឿងទេធានា10មិនដល់15នាទីផង2នាទីទេគុណអង្គពុកប្រាជ្ញរបស់យើងត្រូវបាត់ផ្លឹបមែនឬមួយក៏មែនពលលេខទូរស័ព្ទអង្គពុកប្រាជ្ញយើងមកតាសវណ្ណហ្នឹងនៅអាណាក៏គេស្គាល់ណាគេគាត់ថាតែបាត់បាត់ភ្លាមហ្អែងស្អីគេហ្អែងណានាំឲ្យប្រជាពលរដ្ឋចេះដឹងស្អីមែនទេអូខេបើមែនសូមខមមិនថាមែនមួយតោះរិស័យរបស់តោតែរិស័យមុននឹងខំក្រងបានល្អដែរតោះនេះហើយបើរិស័យនឹងវាយហើយក៏ពាំងចេញមកហ្នឹងក៏ប្រហែលផ្លូវចេញដែរវាត្រូវទៅវាដូចរិស័យនឹងចឹង
ណាហ្នឹងណាចូលថយយើងនេះវិញប៉ណ្ណឹងចង់កុំនិយាយច្រើនពេកថ្មាជិះបង្ហើបមករូមមួយម៉ាត់ពីរម៉ាត់មួយម៉ាត់ពីរម៉ាត់ចឹងបើមិនដឹងកាលគេដេកមាត់ហ្នឹងណាប៉ណ្ណចេះតែគិតដែរថាកើតមកមួយជីវិតដើម្បីអីតែយើងយើងមុននឹងទៅវិញហ្នឹងយើងត្រូវបន្សល់អីសម្រាប់ជាប្រយោជន៍សម្រាប់មនុស្សជាតិណាកុំរស់ដើម្បីតែរស់រាល់ថ្ងៃនេះអ្នកខ្លះរស់ដើម្បីតែរស់ហើយយើងត្រូវរស់ដើម្បីប្រយោជន៍ជុំទៅណាកិត្តប្រយោជន៍រួមមកច្រើនជាងប្រយោជន៍បុគ្គលអញ្ចឹងហើយបានអ្នកស្រុកក្រៅគាត់អាណិតអាត្មាណាប៉ុន្តែគេធានាទៅនៅដែរអាត្មាថាអត់ទៅទេអាត្មាស្រឡាញ់ជាតិសាសន៍អាត្មាអាត្មានៅទីនេះបងមែនថាអ្នកនៅក្រៅគាត់អត់ស្រឡាញ់ទេគាត់ស្រឡាញ់ប៉ុន្តែគាត់មិនចង់មកនៅស្រុកខ្មែរសង្ឃដីការបស់ដីគុណអាចធ្វើឲ្យយើងទាំងអស់គ្នាបានដឹង background របស់ដីគុណច្បាស់ណាស់ថាដីគុណមានទំនាក់ទំនងយ៉ាងស្អិតរមួតជាមួយនឹងពួកខ្មែរប្រឆាំងនៅក្រៅប្រទេសកុំថាកណាលលៀបពណ៌ឲ្យដីគុណដែលគុណសារភាពខ្លួនឯងទេសូមបងប្អូនស្ដាប់បន្តដែលគុណនេះមានទំនាក់ទំនងជាមួយនឹងពួកខ្មែរប្រឆាំងនៅក្រៅស្រុកមែនឬមួយក៏មិនមែនស្ដាប់បន្តណាអ្នកនៅស្រុកក្រៅគាត់ចង់មកនៅស្រុកយើងណាតែគាត់និយាយគាត់ថាគាត់ចង់មកនៅស្រុកយើងណាប៉ុន្តែគាត់អត់ហ៊ានមកបងគាត់ឃើញសភាពរងថ្ងៃគាត់អត់ហ៊ានរស់នៅគ្មានឲ្យតម្លៃជីវិតមនុស្សដោយសាធិចឹងមែនទេសម្លាប់កាត់ចាក់ដោយសាធិចឹងដោយអត់តម្លៃណាប្រហែលអុកញ៉ាគេសម្លាប់ចោលកដាលវាចាស់យើងនេះអុកអីអុកអីយើងអុកអីណាប្រហែលងារជាអុកញ៉ាលុយរាប់រយលានគេសម្លាប់ចោលកដាលវារកផាត់តាំងឃើញផងអីចាស់យើងនេះអីចឹងគាត់គិតថាតម្លៃមនុស្សទាបស្រុកយើងអ្នកគេអត់ឲ្យតម្លៃជីវិតមនុស្សទេសិទ្ធិមនុស្សនៅតែនឹងមាត់ទេណាហើយច្បាប់នេះមើលទៅសង្ឃនេះមើលទៅសង្ឃមួយអង្គនេះស្ដាប់សង្ឃដីការបស់លោកស្ដាប់យូរបន្តឹងសង្ឃនេះសាហាវជាងអដែងណែសង្ឃចៅអធិការវត្តច្បាប់អំពើទៀតមែនឬមួយក៏មែនសង្ឃនេះចេញមុខដោយចំហតែម្ដងសង្ឃច្បាប់អំពើត្រឹមតែលើកមកចំហៀងដាក់មកចំហៀងហើយនឹងជេរាយគេនៅតាមរេញ Facebook អាហ្នឹងតែសង្ឃនេះតិចសង្ឃនេះជ្រើតិចតែស៊ីជ្រើខ្ញុំកុំសួរខ្ញុំថាសង្ឃនេះឈ្មោះអីហើយនៅទីណាខ្ញុំមិនស្គាល់ទេប្រិយមិត្តណាស្គាល់ជួយខមមិនផងហើយជួយបញ្ជាក់វត្តអារាមផងសង្ឃនេះមិនកប់បីឲ្យក្រងស្បង់ជីពរទៀតទេសូមមានច្បាល់ត្រឹមប៉ុណ្ណឹងឮតែអត់សង្ឃអង្គនេះបានស្រែកថាសង្គមនេះសម្លាប់ពលរដ្ឋខ្មែរខ្លួនឯងអត់មានត្រាប្រណីសោះធ្ងន់ណាស់ពាក្យមកឃ្លាចុងក្រោយនឹងធ្ងន់មែនតើ
ស្អីទៅដែលរដ្ឋាភិបាលនេះសម្លាប់ប្រជាពលរដ្ឋខ្មែរខ្លួនឯងឥតត្រាប្រណីណ៎ណាស្អីគេខ្លះត្រូវអូសកសង់នេះឲ្យឡើងតុលាការហើយឲ្យសង់នេះរកបញ្ជាក់មកតើរដ្ឋនេះពិតជាបានសម្លាប់ប្រជាពលរដ្ឋយ៉ាងសាហាវឃោឃៅមែនដែរទេអានឹងវាអញ្ចឹងណាស្ដាប់បន្តក៏នៅមកនឹងដែរអាត្មារាល់ថ្ងៃនេះរៀនច្បាប់មែនប៉ុនរៀនមិនអស់ទេអញ្ចឹងរៀនអត់អស់ច្បាប់គេបកើតនៅរមត់គេទៅរៀនមិនអស់អញ្ចឹងបើដល់តែយើងគ្រប់គ្នាអាណិតអ្នកនៅស្រុកក្រៅហើយគាត់អាណិតអាត្មាផ្លែឈើស្គាល់ស្អប់ស្រុកក្រៅបងពួកយើងឆាន់បាយបានប្រមាណប្រមាណចូលចិត្តតែបែកបោះតែអញ្ចឹងអ្នកនោះគេផ្ញើនេះមកអ្នកនេះគេផ្ញើនោះមកស្គាល់អស់ហើយខ្ញុំថ្ងៃមុនគេផ្ញើព្រីងអូសូលីមកដល់ឆ្ងាយជួឯងជួឯងគាត់ដាក់ក្នុងទូទឹកកកមួយថ្ងៃពីរគាត់ពីរគាត់គាត់មានឆានជើនេះខ្លាចអស់យឺតឆាប់ណានឹងហើយណាគេនៅតែណិតប្រជាបរតយើងនៅទីនេះអ្នកស្លូតត្រង់គេស្រឡាញ់គេណាស់ណាស់ហើយគេចង់មករស់នៅណាស់ប៉ុន្តែគេអត់ហ៊ានមកដូចខ្មែរថាអញ្ចឹងតម្លៃជីវិតនឹងវាទាបពេកណាចាំមើលដល់ពេលណាស្រួលគេមកគេមិនចង់នៅចោលស្រុកអីខ្ញុំគេចង់រស់នៅទឹកដីជួបជុំកំណើតនេះប៉ុន្តែគេទៅរស់នៅទីនោះហើយគេអត់ចង់មកទេពីព្រោះនៅទីនោះរស់នៅសក់ដូចខាងស្រួលអញ្ចឹងណារត់គេឲ្យតម្លៃជីវិតមនុស្សមានតម្លៃជាងអ្វីទាំងអស់ណាអ្នកជឿរួចតែគុណឯងដែលគង់នៅទីអាសនៈដ៏ខ្ពស់នេះឥឡូវហ្នឹងដែលកំពុងតែគង់ទេសនានៅលើអាសនៈដ៏ខ្ពង់ខ្ពស់នេះហើយដែលមានឧបាសកឧបាសិកាក្រាបសំពះប្រគេនបច្ច័យទៅតែគុណឯងនេះតែគុណឯងយល់មិនដែរហ៎តែគុណឯងរស់នៅវេទនាខ្លាំងណាស់ហើយបបាក់ខ្លាំងណាស់បើបបាក់ខ្លាំងណាស់បួសងាប់អីទៅបួសនឹងមានបានស្ទុំដកមកតណោតអត់ចំណេញឬខាតដល់សង្គមជាតិហើយស៊ីបាយស្រាប់របស់ពលរដ្ឋហើយមកឃោសនាអកុសលបែបនេះកាន់ក្បាលមីក្រូស្រែកបែបនេះបងប្អូនជួយគិតមើលទៅកប់បីសំដៅពោយ៉ាងម៉េចមើលទៅតោះប្រលះសង់មួយអង្គនឹងទៀតហើយចាំមើលបើទៅយ៉ាងម៉េចនេះទៀតធ្ងន់ត្រូវចូលពេទ្យទោះបីអ្នកឯងអត់លុយឬមានលុយគេអត់តន់សួររឿងហ្នឹងណាសំខាន់សង្គ្រោះអ្នកឯងរកសិតអូខេហើយចាំគិតកោយទៀតតែឯងរកអីមកឲ្យរត់បានរកចុះហើយបើមិនបានទេគិតតាមនឹងចុះតើណាយើងនេះឈឺចង់ដាច់ខ្យល់អាបុកគ្នាបែកក្បាលបាក់ជើងដាច់កង្ហើមរត់ពេទ្យទៅតដល់អូនចូលពេទ្យទៅមិនខ្ចីតែមើលរុយបាក់ទៅបើគ្មានលុយគ្មានញៀនមកមើលមែនទេមែនតែឃើញតម្លៃជីវិតយើងទៀតណាគាត់ទៀតណាណាអញ្ចឹងគេខ្លាចគេមិនហ៊ានមកទេគាត់មិនហ៊ានមកទេហើយគាត់យកអាត្មាទៅគាត់អាត្មាអត់ទៅណាអាត្មាអត់ទេយកមកសមាគមវេទនាទៅអត់ទេមកស្រឡាញ់ជាតិសាសន៍អាត្មាណាសពចិត្តស្លាប់នៅទីនេះណាមានតម្លៃដោយហើយទៅក៏បាននិយាយអូខេដឹកគុណបានលើកមកឃ្លាចុងក្រោយកណាឯកភាពអង្គពុកប្រាជ្ញយើងចឹងចំណុចណាដែលគុណលើកទៅល្អលើកទៅត្រូវអង្គពុកប្រាជ្ញរបស់យើងឯកភាពឲ្យលើកទឹកចិត្តតួយ៉ាងដូចតែគុណលើកថាអាវិស័យសុខាភិបាលពេទ្យមិនទទួលអ្នកជំងឺក្រីក្រលំបាកមើលលុយសិនចាំមើលជំងឺអីហ្នឹងអាហ្នឹងវាជារឿងប៉ិតអញ្ចឹងតែគុណលើក
ល្អឯកភាពណែយើងវាចឹងកន្លែងណាលើកទៅឯកភាពយល់ទេដឹកគុណមែនកណានឹងចេះតែឲ្យតែឲ្យតែមិនសុបាយចិត្តជាមួយបុគ្គលនរជនណាហើយក៏ចេះតែប៉ាត់ណាប៉ាត់ណីមិនចឹងទេចំណុចរឿងសុខាភិបាលនេះយើងឯកភាពហើយយើងឃើញថាភិបាលយើងតែងស្រែកអំពាវនាវម៉េចវាមិនមែនជាឆន្ទៈរបស់លោកនាយករដ្ឋមន្ត្រីទេវាមិនមែនជាឆន្ទៈរបស់រដ្ឋាភិបាលទេក៏ប៉ុន្តែវាជាលក្ខណៈបុគ្គលរបស់មន្ត្រីសុខាភិបាលនោះរបស់ពេទ្យនោះនិយាយចេះឆាប់ចប់មន្ត្រីមន្ត្រួយអីបងប្អូនពិបាកស្ដាប់របស់ពេទ្យទាំងប្រុសទាំងស្រីនោះវាមុខលុយអញ្ចឹងហើយពួកអាពេទ្យមុខលុយនឹងភាកច្រើនណាលោកគុណសត្វតែពួកសង្គ្រោះជាតិអវយលផងវាធ្វើអញ្ចឹងដើម្បីឲ្យប្រជាពលរដ្ឋខឹងរដ្ឋាភិបាលយល់ដែរអត់អាហ្នឹងទីគុណត្រូវស្វែងយល់ឲ្យជ្រៅណាអញ្ចឹងយើងឯកភាពក្រែងហ្នឹងមកចំណុចហ្នឹងលើកត្រូវអូខេឯកភាពអូខេឯកភាពមួយចំណុចទៀតដែលទីគុណថាគេបបួលទីគុណសមាគមអនិកជនខ្មែរនៅឯបរទេសអាមេរិកគេបបួលទីគុណទៅតែទីគុណបានពោលពាក្យអំបញ្ញមិញនេះថ្មីថាដឹកគុណមិនទៅទេដឹកគុណស្រឡាញ់ប្រទេសជាតិរបស់ដឹកគុណណាអូខេដឹកគុណសុខចិត្តនៅខំស្មៅនៅក្នុងប្រទេសនេះត្រូវទៀតអានឹងត្រូវទៀតឲ្យមេដៃកន្លែងណាដឹកគុណសំដីការមកល្អត្រូវសំហេតុផលយកទទួលពលដឹកគុណថាមានលទ្ធភាពទៅបរទេសគេធានាទៅគេអះអាងឲ្យទៅតែតគុណថាអត់ទៅទេតគុណសុកចិត្តងប់រស់នៅលើទឹកដីខ្មែរល្អតាអានឹងល្អជាងអាមសៀសំនាងស៊ីមលៀនដងអានឹងទស្សនៈចឹងចឹងខ្ញុំលើកសរសើរភ្លាមយល់ដែរទេប្រិមិត្តអូខេអញ្ចឹងរឿងព្រះសង្ឃហ្នឹងគឺដូចជាអស់តែប៉ុណ្ណឹងឯងមើលស្ដាប់បង្ហើយអស់ហ្មងអោអស់ហើយឥឡូវចូលថយយើងនេះណាវិញតិចទៀតចូលអស់ហើយអស់ហើយចិត្តមកមកណាអូខេតែគុណហ្នឹងអាហ្នឹងលេងសើចជាមួយតែគុណហ្នឹងតិចតែចោះណាអធិស្ឋានប្រិមិត្តអឺឥឡូវស្លេះរឿងតែគុណហ្នឹងឥឡូវខ្ញុំក៏ចាប់បានតែคลิปវីដេអូមួយទៀតចាំមើលនាងរ៉ូសេតនៅអដិញណែបាត់ដបងនេះហើយបើលោកប្រធានសមរងស៊ីចូលមកចូលមកនៅក្នុងស្រុកខ្ញុំអាចចាញ់រ៉ូសេតចាក៏សូមចូលរួមជាមួយលោកប្រធានសមទីដែរហើយខ្ញុំនឹងជំរាបម្ដាយរបស់ខ្ញុំពីព្រោះយើងត្រូវដឹងគុណអ្នកដែលហ៊ានលះបង់ដើម្បីជាតិមាតុភូមិខ្លាចអីអង្គពុំខ្លាចអីហើយរឿងធ្ងន់នេះមិនមែនធ្ងន់យកជីវិតខ្ញុំយកជីវិតពលរដ្ឋចាយកជីវិតលោកប្រធានសង្គមស៊ីទៅដាក់ណាគេយកសេរីភាពតខ្លួនហេតុអីអ្នកដែលអត់ហ៊ានអ្នកដែលអត់ខ្លួនឯងអត់ហ៊ាននិយាយខ្លួនឯងអត់ហ៊ានធ្វើសកម្មភាពបែរជាមកថោកទោសអ្នកដែលគេនិយាយអ្នកដែលគេហ៊ានរិះគន់ទីក្នុងសង្គមបច្ចុប្បន្នតែមិនគេស្គាល់ទេតែបង
យល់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 មួយស្រីអរគុណនេះគឺជាឃ្លីបខ្លីៗរបស់នាងរ៉ូសេតនាងពោលបាញ់មិញនេះមិនមែនសំដៅទៅណាទេនាងសំដៅទៅលើសកម្មជនគ្នាគាត់ដែលជាអតីតសង្គ្រោះជាតិដូចគ្នានាងរ៉ូសេតនិយាយនេះសំដៅទៅគ្នាគាត់ឥឡូវនេះវាបែកបាក់គ្នាចេញជា2ជា3ក្រុមអ្នកសង្គ្រោះជាតិដែលធ្លាប់ដើរជាមួយនឹងសំរងស៊ីកំសខាពីដើមហ្នឹងឥឡូវហ្នឹងគាត់វាបែកបាក់គ្នាដល់ឥឡូវនាងរ៉ូសេតហ្នឹងគេបដិញ្ញាថានឹងចូលគុកចូលច្បាប់អីហែហមជាមួយលោកសំរងស៊ីអញ្ចឹងទៅវាមានក្រុមគ្នាគាត់ហ្នឹងទៅមិនសប្បាយចិត្តតែថាឌឺដងអីអានឹងនិយាយថាគ្នាគាត់នោះទេចេះបានន័យថានាងពោលអំបញ្ញវិញគឺអត់មានប៉ះពាល់មកលើស្អីទេគ្រាន់តែថាផ្ទៃក្នុងបេះដូងរបស់នាងហើយមុននេះប្រហែលម៉ោងនាងបានរៀបរាប់ក្តុកក្តួលស្ដាយតំណែងមេឃុំស្ដាយអីហើយគាត់សិតតែដេកយល់សពឃើញគាត់បំរើធ្វើជាមេឃុំធ្វើជាអីអីហ្នឹងណាយើងក៏បានឃើញបាទអានឹងវាជាសេរីភាពរបស់មួយស្រីណាឥឡូវយើងស្ដាប់នឹងបន្តមើលបុកយកអត់បានមិនដឹងជារឿងស្អីគេឃើញមួយហ្នឹងគេបោះយកមកឲ្យឯងសំរាមស៊ីនឹងត្រឡប់ចូលស្រុកចាចូលស្រុកចូលមាតុភូមិដើម្បីឲ្យគេចាប់ដាក់គុកឃើញទេអានោះឯងគេហៅគុណធម៌ហើយបបកូនទូរយោទាំងអស់មិនអត់ស្គាល់ពាក្យគុណធម៌ទេខ្ញុំបង្រៀនគុណធម៌ឯនឹងឯងយកបងសេចក្ដីសុខផ្ទាល់ខ្លួនដើម្បីអ្នកដតីដើម្បីពលដើម្បីសកម្មជនឯនឹងគុណធម៌របស់សំរាមស៊ីអអត់ជួយថាអីគុណធម៌ហើយមកធ្វើឯងនឹងតួដូចយោងទៅតាមពាក្យរបស់លោកគ្រូសនារាបងប្រុសសនារាគាត់និយាយនៅក្នុង Facebook ប៉ុន្មានថ្ងៃមុនគាត់ថាមានមនុស្សចំនួនគេធ្វើដើរតួជាកដាគេដើរតួជាកដាទេហើយហ្នឹងយោងតាមពាក្យគាត់គាត់ហៅថាអត្រឹមត្រូវពួកហ្នឹងគេហៅគេធ្វើខ្លួនអត្រឹមត្រូវតែខ្ញុំអត់អាននិយាយហៅពួកអង្គអត្រឹមត្រូវឡើយនេះខ្ញុំហៅអស់លោកលោកស្រីត្រឹមត្រូវធ្វើតួត្រឹមត្រូវណាគេចាក់ម៉ែអីដាក់គុកជាងមួយឆ្នាំហើយធ្វើអីបើតួត្រឹមត្រូវបែរមកខាងលើមកខាងដល់ពេលជាឥឡូវជួបរត់តាមបណ្ដាញសង្គមជេរគ្រប់គ្នាដល់ពេលជេរគ្រប់គ្នាគេធ្វើដើរតួត្រឹមត្រូវចាដើរតួត្រឹមត្រូវខ្ញុំមិនចង់និយាយឈ្មោះអស់លោកលោកស្រីដើរតួត្រឹមត្រូវទេប៉ុន្តែថ្ងៃណាមួយខ្ញុំនឹងនិយាយមេខ្លោងមេខ្លោងដែលបំបែកប្រលឹងចាសង្គ្រោះជាតិបច្ចុប្បន្នចូលម្ដងទៀតមុនឈានចូលទៀតរបស់ទីនេះឃើញទេបងប្អូននេះគឺជាស្ថានភាពពិតកំឲ្យថាអង្គប្រុកប្រាយរបស់យើងចេះតែលាបពណ៌ចេះតែអេកអូចហើយយុញងឲ្យបងប្អូនខាងបពប្រឆាំងនឹងបែកបាក់គ្នាមិនមែនទេគឺវាបែកបាក់គ្នាអញ្ចឹងមែនដែរទេណានេះសម្ដីរបស់រ៉ូសេតគាត់និយាយថាបែងចែកមានពួកអាត្រឹមត្រូវនិងពួកអាមិនត្រឹមត្រូវឯណានោះហើយយើងក៏មិនជឿជ្រែកទេកិច្ចការផ្ទៃក្នុងរបស់បងប្អូនវាជាសិទ្ធិសេរីភាពនៃការទាស់គ្នានៃការឈ្លោះគ្នានៃការបែកបាក់គ្នារបស់បងប្អូនអញ្ជើញបែកបាក់គ្នាទៀតទៅយល់ទេអញ្ជើញបែកបាក់គ្នាទៀតទៅខ្ញុំគ្មានសិទ្ធិត
ទៅបង្រួបបង្រួមឲ្យបងប្អូនហ្នឹងទៅរួមដៃគ្នាឡើងវិញផ្សះផ្សាពួកអាត្រឹមត្រូវហើយនឹងពួកមីមិនត្រឹមត្រូវអាមិនត្រឹមត្រូវហ្នឹងឲ្យវារួមដៃគ្នាវិញណាអាហ្នឹងអត់ចេះទេខ្ញុំអត់ចេះទេណាខ្ញុំអត់ចេះទេខ្ញុំគ្រាន់តែបញ្យល់ថាគប្បីរួបរួមគ្នាបង្កើតបកថ្មីអាហ្នឹងខ្ញុំមានឈប់ដើរតាមសំរងស៊ីត្រូវរងចាំមើលសញ្ញាបៀកំសខាអាហ្នឹងជាចំហរបស់អង្គព្រះប្រាជ្ញយើងយើងតែងឲ្យយោបល់បែបនេះទៅអ្នកទាំងអស់គ្នាពេលព្រោះសំរងស៊ីជាសញ្ញាបៀស្អុយដែលអ្នកទាំងអស់គ្នាមិនត្រូវរំពឹងទុកថានឹងយកមកប្រើការយកទៅពឹងពាក់អត់ទេរួមទាំងគណៈបកសង្គ្រោះជាតិផងម្ដងទៀតសំរងស៊ីនិងគណៈបកសង្គ្រោះជាតិជាសញ្ញាបៀស្អុយយល់ដែរទេវាអត់អាចមកប្រឡូកលើឆាកនយោបាយទៀតគឺអត់បាននៅសល់សញ្ញាបៀនៅដកនៅដករបស់កឹមសុខាមកសញ្ញាដែរតែយើងនៅឃើញមាននេះអាកូនសុនរានេះមួយមិញឃើញមុខវាចាញ់មកតែវាមិនដឹងវានិយាយថាម៉េចឥឡូវស្ដាប់សុនរាមួយទៀតមើលកែឡោអានេះវាពួកសុនរាថ្ងៃអនាគតទៅវាជាមេបកប្រឆាំងបើសំរងស៊ីជាប់ឃុំកឹមសុខាក្រៅឃុំខ្ញុំនៅជាមួយកឹមសុខាតស៊ូសង្គ្រោះសំរងស៊ីរំដោះសំរងស៊ីដើម្បីសង្គ្រោះជាតិបើកឹមសុខានៅក្នុងឃុំសំរងស៊ីក្រៅឃុំខ្ញុំតស៊ូជាមួយសំរងស៊ីដើម្បីរំដោះកឹមសុខាសង្គ្រោះជាតិបើសំរងស៊ីនៅក្នុងឃុំកឹមសុខានៅក្នុងឃុំសន្តរៈនឹងហត់ត្រឡប់ទៅស្រុកខ្មែរវិញឲ្យគេចាក់ចូលឃុំហើយបើគេមិនចាក់ខ្ញុំនឹងដឹកនាំក្បួនខ្ជុះយាត្រាទូទាំងប្រទេសដើម្បីឲ្យគេចាក់ហើយបើគេចាក់ខ្ញុំអ្នកដែលស្ម័គ្រចិត្តជាប់គុកជាមួយខ្ញុំមិនរៀបថយច្រើនកាត់ពីព្រោះពួកគេទៅចូលក្បួនយាត្រានោះគឺមិនមែនទៅហីខ្លាចគេចាក់ទេគឺទៅឲ្យគេចាក់យើងទៅឲ្យគេចាក់បើគេចាក់ជាបំណងរបស់យើងបើគេចាក់គឺយើងសម្រេចគោលរបស់អញ្ចឹងគេមិនអាចទៅគម្រាមថាអាចចាក់ហើយដាក់គុកចាក់ទៅដោយពួកភេរវកម្មអានេះយើងមិននិយាយរឿងភេរវកម្មទេតែដាក់ប្រកបៃ70 70%ណាយើងនិយាយថាគេអត់បាញ់ឲ្យងប់ឡើយឡើយមិនទៅទៅងប់យើងដូចនេះណាគឺយើងប្រើយើងបានលើយ៉ាងច្បាស់នឹងត្រជារបស់យើងទាំងអស់គ្នាហើយចិត្ត1000អ្នកដែរបើជួយ share ម្នាក់ម្ដងទៀតណាក្នុងជាង800អ្នកនេះជួយ share ម្នាក់ម្ដងទៀតនឹងអាចហក់ឡើងម្នាក់ហៅតែម្នាក់ទៀតមកក៏បានជាង1000អ្នកមកស្ដាប់ដែរព្រោះមកចង់ស្ដាប់មើលថាតើសុនតារានេះកំពុងតែគិតអីទី1គាត់ថាបើសិនជាសំរងស៊ីជាប់គុកកំសខារួចខ្លួនគាត់នឹងរួមដៃគ្នាជាមួយនឹងកំសខាដើម្បីជួយរំដោះសំរងស៊ីទី2គាត់ថាបើសិនជាសំរងស៊ីនៅក្រៅឃុំនៅក្រៅគុកក
ឹមសុខានៅជាប់គុកគាត់នឹងរួមដៃគ្នាជាមួយនឹងសំរងស៊ីដើម្បីរំដោះកឹមសុខាទី3គាត់ថាបើសិនជាទាំងសំរងស៊ីនិងទាំងកឹមសុខាចូលគុកបើប៉ុនមានលឺគាត់នឹងដឹកនាំចលនាប្រឆាំងតែខ្លួនគាត់ទេបបួយមានលឺអត់ឮដែរទេសោនតារាអត់មានរំលឹកឈ្មោះអនុប្រធានបកដែលកំពុងតែនៅចងោងោនៅចំពោះមុខឯងអេងជាអ៊ីមតាណាមូសុខហួរតើណាហេតុអីក៏គ្មានវត្តមានក្នុងការតស៊ូដើម្បីរំដោះសំរងស៊ីហើយនឹងកំសខាបែជាមានមុខតែសោនតារាម្នាក់ឃើញដែរទេនេះគឺជាចេតនារបស់សោនតារាហើយអូនឯងចង់ប្រកែកយ៉ាងម៉េចអានឹងជារឿងរបស់អូនឯងពីព្រោះអូនឯងនឹងឮថាតបតជាមួយនឹងអរិញអង្គប្រុសប្រាយរបស់យើងពីរដងហើយអាអូនឯងក៏បានចាក់បដោយថាខ្លួនឯងនឹងជាចារកម្មរបស់លោកនាយករដ្ឋមន្ត្រីរបស់រដ្ឋាភិបាលរុញទៅដើម្បីចាំស្នងអរិញតកូលសង្គ្រោះជាតិអាហ្នឹងខ្លួនឯងនិយាយខ្លួនឯងទេណាឯងទទួលស្គាល់ខ្លួនឯងទេបងប្អូនអាចមើលទៅដឹងហើយជាពិសេសគឺបងប្អូនដែលនិយមជឿសោនតារាហើយតែងតែចូលស្ដាប់សោនតារាត្រូវកំងប់ងល់និងស្ដាប់តែជាបងប្អូនមាន2ត្រូវស្ដាប់មួយចំហៀងស្ដាប់ការនិយាយរៀបរាប់របស់សោនតារាមួយចំហៀងទៀតបងប្អូនត្រូវទុកស្ដាប់ហេតុផលដីទៀតថាតើសោនតារាមានចេតនាអីឲ្យពិតប្រាកដឃើញទេសន្តរាដាក់លក្ខខណ្ឌទី3នេះគឺល្អចុងបញ្ចប់គឺសន្តរាបានរៀបចំខ្លួនសម្រាប់ដឹកនាំគណៈបកប្រឆាំងមួយនៅពេលដែលគ្មានកំសុខានិងគ្មានសំរងស៊ីអញ្ចឹងទាំងសំរងស៊ីទាំងកំសុខាលមមចេះស្ដាប់សម្ដីសន្តរាផងពីព្រោះឥឡូវនេះសន្តរាកំពុងតែមានប្រជាប្រិយភាពខ្លាំងណាស់ស្ដាប់បន្តការតវ៉ាអហិង្សាគឺគេហៅថាដើរចូលគុកគេថាឲ្យខ្លះអត់ប្របែកចាប់ហើយໃສក្រោមគុកអានឹងគេដើរចូលគុកទៅចាប់ទៅដេកឲ្យចាប់ទៅដើរចាប់ទៅហើយខ្ញុំទទួលបានសាររហូតមកទល់ពេលនេះបងប្អូន220សារខ្ញុំមិនដឹងថាខ្លាំងខ្លាយឬក៏ប៉ិតទេដែលគ្រប់គ្រងកំណត់របស់ខ្ញុំអូ220សារដែលគ្រប់គ្រងកំណត់របស់ខ្ញុំថាបើលោកសំរង្ស៊ីត្រឡប់ទៅហើយជាប់គុកហើយលោកគ្រូជាអ្នកដឹកនាំក្បួនណាគឺគេនឹងនាំខ្លួនគេដាក់ថាថាមកគ្រូសាអានេះយើងអាចថានៅក្នុងនេះវាមានកណ្ដាស់បាក់ប្រជាជនប៉ិនខ្លះវាមានកណ្ដាស់អ្នកយំយំខ្លះប៉ុន្តែនៅក្នុងនេះវាមានធៀបប៉ិនវាមានធៀបប៉ិនបងប្អូនហើយខ្ញុំជឿយ៉ាងច្បាស់ថាសន្តរានិយាយប៉ិនអូខេខ្ញុំនឹងឈានចូលដល់ដំណាក់កាលនេះហើយពេលហ្នឹងហេតុអីបានជាបងប្អូនចាំមើលបងប្អូនអត្រឹមត្រូវហើយនឹងក្រុមអ្នកខ្លះហានតាមតាមដីគាត់និយាយថា
យោបាយវាអញ្ចឹងបងប្អូនជួនខ្លះយើងត្រូវរត់ជួនខ្លះយើងត្រូវចូលណាគេថានឹងស្គូតទេហើយមានតែដើរចូលគុកចាំស្គូតទេមកគេទៅភ្នាល់អានេះជាយុទ្ធសាស្ត្រអានេះយុទ្ធសាស្ត្រពេលខ្លះដើរចូលគុកជាអាវុធដើរចូលគុកជាអាវុធមិនមែនជាស្គូតទេអានេះប៉ុន្តែពេលខ្លះបងប្អូនបានឮដែរអត់នេះគឺជារំសេវដែលសនតារាបានចាក់ហើយដុតដើម្បីជំរុញទឹកចិត្តឲ្យសំរាំងស៊ីដល់ចូលគុកឮទេអត់ឮទេសនតារាថាជំរឹះដល់ចូលគុកគឺជាអាវុធលោកប្រធានទៅណាហើយយើងសង្ឃឹមថាអូយលោកសំរាំងស៊ីហើយស្ដាប់សនតារាទៅលោកពីព្រោះសនតារាកំពុងតែចង់ឲ្យសំរាំងស៊ីដើរចូលគុកមែនឬមួយក៏មិនមែនស្ដាប់បើសិនជាសំរាំងស៊ីមិនដើរចូលគុកទេសនតារានឹងគួតឈាមងាប់ពីព្រោះវាខុសពីអ្វីដែលសនតារាបានកត់ទុកយោងតាមសម្ដីរបស់សនតារាគឺសនតារាសប្បាយចិត្តណាស់បើបានគេចាប់ទាំងកឹមសុខាគេមិនលែងកឹមសខាហើយចាប់សំរាំងស៊ីថែមទៀតនេះគឺជាគោលបំណងរបស់សនតារាសនតារាបានប្រកាសឲ្យថាមានសារជាច្រើនគេបានផ្ញើចូលទៅប្រអប់សាររបស់គាត់ជាង200គាំទ្រដើរតាមការដឹកនាំរបស់គាត់សនតារាណាឮដែរទេអានឹងវាអញ្ចឹងអរគុណម្ចាស់ឃ្លីបដែលបានបោះមកឲ្យនេះគុកវាឈួតស្ដាប់ទៀតទៅជាចាប់ពលូកកូនក្មេងអានឹងវាឈួតអានឹងក៏ដើរចូលគុកហ៎ប៉ុន្តែនេះអានឹងឯងខ្ញុំចង់បញ្យលបងប្អូនឲ្យត្រឹមត្រូវអាចារ្យវិក្រតមួយតោះមួយថុកណានឹងចង់ចេះសម្រាប់អាចារ្យចង់បានផ្លែផ្កាយកដល់គុលឲ្យយល់យល់ម៉េចទីសនតារាថាប្រកាសដើរចូលគុកទៅយកយកមរើសដើរចូលគុកអ្នកដែលគ្រប់គ្រងកំណត់ខ្ញុំហើយមានអ្នកទៅច្រើនណាស់ខ្ញុំក្រាន់ជំរាបថាចេះដូចយុទ្ធសាស្ត្រប្រៃចិត្តមិនហេតុអីពីព្រោះឥឡូវបើការតស៊ូរបស់យើងបើសំរិទ្ធីគាត់សំរិទ្ធីពោះក្បាលណាបើគាត់បាត់ទៅនេះយើងទៅតាមបើសំរិទ្ធីសម្រាប់ចិត្តជឿជោគវិធីចូលគុំហើយយើងទាំងអស់គ្នាយើងទាំងអស់គ្នាជាមួយកម្មសិក្សាជាមួយសំរិទ្ធីនោះត្រូវសម្រាប់ចិត្តទៅតាមនោះណោះឮអត់ហើយមានន័យថាយើងប្រើសមរភូមិខាងក្រៅវាលើជោគជ័យហើយយុទ្ធសាស្ត្រនេះយុទ្ធសាស្ត្រពិតប្រាកដមិនស្ថិតនៅលើក្បួនគឺស្ថិតនៅលើការប្រែប្រួលនិងកលតិសៈប្រិយមិត្តចាំសម្ដីខ្ញុំកន្លែងនេះយុទ្ធសាស្ត្រនយោបាយក៏ដោយយុទ្ធសាស្ត្រពាណិជ្ជកម្មក៏ដោយយុទ្ធសាស្ត្រពិតប្រាកដអត់ស្ថិតនៅលើក្បួនទេគឺស្ថិតនៅលើការប្រែប្រួលនឹងយុទ្ធសាស្ត្រពេលខ្លះអ្នកយុទ្ធសាស្ត្រយើងគឺវាអាចគិតពេលខ្លះដល់ចូលអញ្ចឹងខ្ញុំប្រកាសថ្ងៃនេះឲ្យអត់និយាយលេងសើចទេនៅថ្ងៃដែលសំរងស៊ីចូលទៅក្នុងប្រទេសកម្ពុជាហើយចូលទៅក្នុងគុកគឺជាថ្ងៃដែលខ្ញុំចូលទៅក្នុងប្រទេសកម្ពុជាហើយឲ្យគេចាប់
ើនិងសោកស្ដាយហើយរហូតមកទល់ពេលនេះខ្ញុំទទួលបានសារ220ហើយខ្ញុំអ្នកសារនោះខ្ញុំថាពាក់កណ្ដាលតែចុះ100អ្នកក៏បានខ្ញុំជឿថាសារនោះនឹងមានបន្តបន្តទៀតថានៅពេលណាដែលកលតិស័កណាមួយដែលត្រូវចាំបាច់នេះយើងបងប្អូននៅប្រទេសថៃនៅប្រទេសកូរ៉េនៅក្រៅប្រទេសតំណាងរាជប្រមាណ100សមាជិកក្រុមប្រឹក្សាគុំសង្កាត់ដែលស្មោះស្ម័គ្រជាមួយគណៈបក្សប្រជាជន5000ប្រមាណ100អ្នកគាំទ្រប្រមាណ100យុវជនប្រមាណ100អ្នកដែលស្នេហាប្រមាណ100យើងសុខចិត្តដើរចូលគុកទាំងអស់គ្នាដើរឲ្យហ៊ុនសែនចាក់ទាំងអស់គ្នាហើយបើគេចាក់មួយយើងសោតយើងអត់មានតវ៉ាយុតិធម៌យើងសោតបងយើងត្រូវអបអរសាទរបងព្រះជាម្ចាស់ណ៎ណាបើសូមតារាទៅហើយជាប់គុកគឺអត់មានអង្វរកអត់មានទីជែកជាមួយតឡាកាអត់មានស្រែកថាអយុត្តិធម៌អត់មាននិយាយអង្គសុំឲ្យឯងនឹងទៅអត់មានទាំងអស់គឺទៅដើរចូលគុកទៅដើរចូលគុកជីវិតយើងវាមិនរូបប្រមាណទេបងប្អូនម៉ាណាត់ទីណាត់5ឆ្នាំដូចខ្ញុំមាន40ឆ្នាំហើយមិនប្រមាណទេបាទអូខេឥឡូវនិយាយទៅវាវិលទៅវិលមកតដាជាតដាសដាជាតដាទេសំខាន់អ្វីដែលសុនតារាបានលើកឡើងនេះសូមបងប្អូនខាងសង្គ្រោះជាតិនៅក្នុងស្រុកយកទៅគិតពិចារណាទៅណាបងប្អូនមិនអត់មេដឹកនាំទេសូមសង្ឃឹមញញឹមទុកចោះពីព្រោះមានសន្តរាមួយត្រៀមលក្ខណៈសម្បត្តិត្រឹមត្រូវហើយគាត់នឹងដឹកនាំបងប្អូនឲ្យចូលគុកនេះគឺជាយុទ្ធសាស្ត្រនៃរណសេរនយោបាយថ្មីរបស់សន្តរាអញ្ចឹងបងប្អូនត្រៀមខ្លួនផងទៅណាអ្នកដែលស្មោះស្ម័គ្រជាមួយនឹងសន្តរាអាសេងទីក្តីអាណាក្តីមិញខ្មែរអង្គរក្តីអង្គរខ្មែរអីក្តីឲ្យត្រៀមខ្លួនទៅណាអឺវិចបាយវិចទឹកលក់គោលក់កបីអឺស្រែពេអីអំពោកអំប៉ាំងអីហ្នឹងគឺថាត្រៀមខ្លួនចូលរួមចលនាជាមួយនឹងសន្តរាពីព្រោះសន្តរាប្រកាសខ្លួននឹងដឹកនាំចលនាប្រឆាំងជំនួសសំរងស៊ីហើយជំនួសកម្មសខាហើយនេះគ្រាន់តែជាសារមួយសម្រាប់ចែកជូនឲ្យប្រិយមិត្តបានដឹងតែប៉ុណ្្នឹងទេហើយយើងសង្ឃឹមថាយើងសប្បាយរីករាយអង្គប្រុសប្រាជ្ញរបស់យើងសូមស្វាគមន៍សន្តរាដែលនឹងឈានឡើងដឹកនាំគណៈបកថ្មីជំនួសឲ្យសំរងស៊ីនិងជំនួសឲ្យកុំសុខាបានចក្តីថាសន្តរាបានរៀបចំគម្រោងការនេះក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រដ៏ត្រឹមត្រូវសន្តរារៀបចំមកក្បាច់នេះល្អខ្ញុំគ្រប់ត្រសន្តរាអស់លោកណាមិនគ្រប់ត្រជារឿងរបស់អស់លោក
គមត្រនេះមិនមែនបានន័យថាខ្ញុំទៅហែហោមជាមួយសូនតារាហើយនាំគ្នាដើរចូលគុកគេខ្ញុំគមត្រនៅស្មារតីជឿនលឿនរបស់យុវជនខ្មែរប្រឆាំងសូនតារាកំពុងតែអស់ជំនឿជាមួយនឹងមេដឹកនាំចាស់របស់ខ្លួនទើបសូនតារារៀបចំផែនការនេះឡើងអានឹងគេហៅថាយុវជនជឿនលឿនជាទំពាំងស្នងឫស្សីខ្ញុំគ្រប់គ្រងលើស្មារតីនេះទេយល់ដែរអត់ខ្ញុំមិនមែនគ្រប់គ្រងដឹកនាំកូនចៅខ្ញុំនឹងទៅដើរតាមសុនដរាទៅហែហោមសុនដរាធ្វើបាតកម្មដើរចូលគុកចូលច្បាប់អីមិនមែនទេពីព្រោះថាបងប្អូនទៅជ្រាបហើយណាមិនមែនយើងទៅដើរតាមផ្លូវចឹងហើយទៅស្រែកថឹងចាប់ខ្ញុំដាក់គុកផងលោកអើយគេអត់ចាប់យើងទេប្រទេសណាក៏អត់ដែរបងប្អូនចង់ចូលគុកសុនដរាគាត់មានវិធីរបស់គាត់ឆ្លើយមកមានណាអាចដឹងវិធីចូលគុកបានដែរអត់ចង់ចូលគុកជាមួយនឹងសន្តរាអំបញ្ញមិញយើងបានស្ដាប់អំពីផែនការដឹកនាំពលរដ្ឋខ្មែរក្នុងស្រុកឲ្យចូលគុកដើម្បីបង្កើតភាពចលាចលដើម្បីបង្កើតជាអាវុធថ្មីការដើរចូលគុកបានត្រូវសន្តរាដាក់ឈ្មោះហៅថាអាវុធថ្មីឥឡូវបងប្អូនកំមិនមកនិយាយពីរឿងចាក់ស្ដែងក្នុងសង្គមយើងដើម្បីចូលគុកបានកប់បីយើងគ្រប់គ្នាធ្វើអីគេវាតល់តែទៅប្រព្រឹត្តខុសច្បាប់តួយ៉ាងសម្លាប់មនុស្សតួយ៉ាងបំផ្លាញទ្រព្យសម្បត្តិរបស់អ្នកដទៃតួយ៉ាងដូចជាបំផ្លាញទៅដុតទៅវាយទៅធ្វើចោលទៅប្លន់ហាងមាសលើកគ្នាទៅប្លន់ធនាគារទៅវាយហាងម៉ូតូទៅវាយហាងឡានទៅវាយហាងលក់មាសអាហ្នឹងចប់គុកហើយមែនអត់ត្រឹមត្រូវទេត្រឹមត្រូវអត់បើបងប្អូននរអ្នកដើរទៅឲ្យដាក់មីក្រូថាលោកហ៊ុនសែនលើចាប់ខ្ញុំដាក់គុកផងវាអត់មានវាអត់មានច្បាប់អីត្រូវចាប់បងប្អូនដាក់គុកអីមែនទេត្រូវហ៎អានេះខ្ញុំនិយាយនេះខ្ញុំនិយាយខ្ញុំនិយាយឲ្យដឹងណាចាក់មិនដោយតាមផែនការដឹកនាំបងប្អូនឲ្យចូលគុកអញ្ចឹងត្រូវធ្វើម៉េចបងប្អូនត្រូវតែប្រព្រឹត្តបទល្មើសក្នុងសង្គមដើម្បីឲ្យវាខ្ទាស់គ្នាដើម្បីឲ្យបងប្អូនបានបំពេញច្បាប់នឹងគេចាប់ហើយមិនចឹងមែនឬមួយក៏មែនអញ្ចឹងបានន័យថាម៉េចបានន័យថាសូនតារាហើយនឹងសូនរ៉ូមិនខុសគ្នាទេខ្ញុំបានលើកហើយថាក្រុមនេះមានចរិតដូចគ្នាពួកគេមានចេតនាចង់នាំបងប្អូនឲ្យបើកផ្លូវឈាមអានឹងឲ្យបើកផ្លូវឈាមនោះបងប្អូនទៅធ្វើចោលបងប្អូនទៅកាប់សម្លាប់អ្នកដទៃបងប្អូនទៅបំផ្លាញទ្រព្យសម្បត្តិសាធារណៈឬបំផ្លាញ
ទ្រព្យសម្បត្តិរបស់ឯកជនអ្នកដតីអានឹងធ្វើប៉ូលីសសម្បត្តិកិច្ចគេចាប់បាយខ្លោះបងប្អូនយកទៅដាក់គុកយកទៅឡើងតុលាការមិនចឹងបងប្អូននាំគ្នាមក100នាក់អានឹងគេចាប់ទាំង100ហើយបើអា100នាក់ហ្នឹងវាបំផ្លាញចឹងមែនគេរឿងអីគេត្រូវຕົកអត់ຕົកឯងមក1000នាក់គេចាប់1000នាក់ឯងមិនចឹងមក2000នាក់គេចាប់2000នាក់ឯងឲ្យតែបងប្អូនទាំងអស់គ្នាហ្នឹងធ្វើតាមសូន្យតារាមែនដើម្បីឲ្យគេចាប់ដាក់គុកពួកបងប្អូនមកសុំគេឲ្យចាប់ដាក់គុកមិនចឹងអានឹងវាតែប៉ុណ្្នឹងទេខ្ញុំចង់បញ្ជូនសារហ្នឹងឲ្យប្រិយមិត្តត្រៀមខ្លួនទៅណាបន្តិចទៀតនេះសូនតារាគាត់នឹងរៀបចំខ្លួនគាត់មកហើយអូខេឥឡូវខ្ញុំសុំបដូររឿងថ្ងៃនេះដាក់រឿងនយោបាយចេញមុនឥឡូវនេះខ្ញុំសូមទាញអារម្មណ៍ឲ្យបងប្អូនងាកមកមើលលទ្ធផលនៃកិច្ចប្រជុំរវាងដូណាល់ត្រាំហើយនឹងគីមចុងអ៊ុនកូរ៉េខាងជើងនៅទីក្រុងហាណូយជេមសុកបានចាប់អារម្មណ៍ខ្ញុំស្ដាប់ជេមសុកជេមសុកបានលើកអំពីវត្តមានរបស់អាមេរិកលើទឹកដីវៀតណាមនៅទីក្រុងហាណូយគាត់ចាប់អារម្មណ៍រឿងនេះទេគាត់មិនវិភាគរឿងអាមេរិកហើយនិងកូរ៉េទេគាត់ចាប់អារម្មណ៍ពីរឿងបញ្ហាវៀតណាមទិញយន្តហោះទិញយន្តហោះបុកអ៊ីងបក្រមហ៊ុនបុអ៊ីង110គ្រឿង110គ្រឿងនោះតម្លៃមិនចេះតិចតម្លៃដល់ទៅ21,000លានដុល្លារច្រើនណាស់21,000បងប្អូន21,000លានដុល្លារពីសារ៉ាត់អាមេរិកអញ្ចឹងជេមសុកគាត់រៀបរាប់អំពីអាជីវកម្មពីគោលដៅរបស់អាមេរិកចង់ផ្ដួលអរិញណែយន្តហោះចំនួនថ្មីរបស់ចិនដែលទើបតែនឹងផលិតឡើងហើយមិនទាន់ដាក់លក់លើទីផ្សារត្រឹមត្រូវផងទើបតែនឹងហោះហើរសាក់លបងគិតថាវាអូខេហើយអីចឹងទៅញ៉ឹងជេមសុកគាត់លើកអំពីខ្លាំងថ្លែងអំពីសេដ្ឋកិច្ចរបស់អាមេរិកហើយនឹងចិនហើយដែលខ្ចីដៃវៀតណាមយកមកប្រើដើម្បីប្រឆាំងគ្នាជាមួយនឹងយន្តហោះរបស់ចិនបងប្អូនណាដឹងហើយចិត្តដឹងហើយថាចិនទើបតែប្រកាសថាខ្លួនបានបង្កើតយន្តហោះដោយខ្លួនឯង Made in China ដោយខ្លួនឯងតែវាជាយន្តហោះប្រភេទថ្មីអញ្ចឹងវាខ្វះលែងជំនឿលើទីផ្សារអញ្ចឹងបងប្អូនអ្នកធ្វើដំណើរពីពេញពិភពលោកប្រកាសជាមានការជឿជាក់ទៅលើបុអ៊ីងរបស់អាមេរិកអញ្ចឹងហើយអាមេរិករុញទម្លាក់យន្តហោះ110គ្រឿងឲ្យវៀតណាមអូខេទន្ទឹមនឹងនោះដែរ
យើងក៏ឃើញចែនសុកហ្នឹងបានធ្វើអត្ថាធិប្បាយគាត់គេហៅថាចង់បញ្ជាក់អំពីចរិតនយោបាយបត់បែនក៏មិនខុសពីអង្គព្រះប្រាជ្ញយើងដែរដោយសារឃើញភាគីខាងប្រឆាំងគេសប្បាយរីករាយណាស់នៅពេលដែលវៀតណាមចាប់ដៃជាមួយនឹងអាមេរិកហើយគេមានលទ្ធភាពអាចទិញយន្តហោះដល់ទៅ110គ្រឿងយកមកប្រើការខ្ញុំយល់ថាវាគ្មានលុយសុទ្ធឯណាទៅទិញយន្តហោះនោះដល់110គ្រឿងទេអានេះគេហៅថាបង់រំលោះយ៉ាងម៉េចក៏អាចទៅចឹងដែរពួកអាមេរិកធម្មតាទេនៅស្រុកអាមេរិកហ្នឹងទិញដុល្លារមួយក៏គេបង់រំលោះដែរទម្រាំយន្តហោះនោះក៏វាចឹងហើយវាមិនចម្លែកទេអញ្ចឹងអាមេរិកគេលក់បង់រំលោះឲ្យមកវៀតណាមបានត្រូវពួកខ្មែរប្រឆាំងស្រែកលើកសរសើរវៀតណាមតេះឌៀលរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាល្ងង់ចុយម្រាយរស់នៅក្បែរប្រទេសគេដែរណាតែអត់ឆ្លាតដូចវៀតណាមសោះគប្បីតែនាំគ្នារៀនសូត្រពីប្រទេសវៀតណាមក្នុងនោះដែរជែមសុកក៏បានលើកអំពីការឆ្លើយតបឌឺដងរបស់អង្គព្រះប្រាជ្ញយើងបានលើកឡើងថាបើពួកប្រឆាំងឯងចង់ឲ្យប្រទេសខ្មែរនេះរៀនសូត្រតាមវៀតណាមអញ្ចឹងពេលសំរងស៊ីបានឈ្នះធ្វើជានាយករដ្ឋមន្ត្រីអញ្ចឹងសំរងស៊ីគាត់នឹងប្រកាសប្រទេសនេះឲ្យដូចប្រទេសវៀតណាមដែរហើយមិនចឹងម្ដងទៀតបើសិនជាសំរងស៊ីឈ្នះឆ្នោតក្នុងកាលវេលាណាមួយប្រទេសកម្ពុជានឹងត្រូវសំរងស៊ីឆារបបនេះឲ្យទៅជារបបកុម្មុយនីសដោយប្រទេសវៀតណាមពីព្រោះគេកំពុងតែសរសើរវៀតណាមគេកំពុងតែជំរុញឲ្យរាជរដ្ឋាភិបាលបច្ចុប្បន្នត្រូវតែរៀនសូត្រតាមវៀតណាមអញ្ចឹងដើម្បីរៀនសូត្រឲ្យដូចវៀតណាមទី1ត្រូវតែប្រកាសរដ្ឋយើងទៅជារដ្ឋកុម្មុយនីសសិនមិនអញ្ចឹងមែនឬមែនពីព្រោះវៀតណាមជារដ្ឋកុម្មុយនីសហើយតរដ្ឋកុម្មុយនីសត្រូវតែគ្មានបកប្រឆាំងទេអញ្ចឹងវាត្រូវតែមានបកតែមួយគត់របស់សំរងស៊ីក្រៅពីនំសំរងស៊ីត្រូវកំទេចទាំងអស់ដើម្បីធ្វើរដ្ឋរបស់គាត់ឲ្យទៅជារដ្ឋវៀតណាមឲ្យដូចវៀតណាមយកវៀតណាមធ្វើគ្រូមិនអញ្ចឹងហើយតែចាប់អាមេរិកទៅហើយទាត់ចោលវារីអកិសនីរបស់ចិនរោងចក្ររបស់ចិនដុតចោលអស់ដាក់មីនកំទេចចោលអស់ទៅហើយឲ្យអាមេរិកមកកសាងវិញមកអាហ្នឹងវាជាការស្រេចហើយអាហ្នឹងនិយាយឲ្យវាច្បាស់បញ្ហាហ្នឹង
អានេះគេហៅថារុញទូកបដោយទឹកពួកឯងពីដបងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងអាយ៉ងយួនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងរណបយួនដល់ទៅឃើញយួនទៅអោបអាមេរិកពួកឯងបែរជានាំគ្នាស្រែកឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងរៀនសូត្រពីយួនឈួតមនុស្សអស់បាត់ហើយអញដល់អញ្ចឹងយើងអ្នកតាមដានអានេះនយោបាយហ្នឹងវាត្រូវវល់ពេញហ្នឹងអស់ខ្ញុំចង់បើកមើលអានេះណែភេទបសំងស៊ីបន្តិចមកទល់នឹងម៉ោងនេះប្រហែលថ្ងៃហើយភេទសំងស៊ីអត់មានកម្រើកខ្លួនសោះជុំវិញរឿងហ្នឹងខ្ញុំបើកមើលទេបងប្អូនសូមអធ្យាស្រ័យមកផ្លែទេមានអីផ្លែកអត់គ្មានស្អីសោះមើលមានទេអូអត់គាត់ប្រកាសត្រឹមចុងក្រោយត្រឹមថ្ងៃ25បាទចាប់ពីថ្ងៃទី25មកគឺគាត់លែងបង្ហោះអីទាំងអស់គាត់លែងបង្ហោះអីទាំងអស់ចឹងបានន័យថាជំហររបស់សំរាមស៊ីគាត់កំពុងតែត្រឹងឥឡូវបងប្អូនរាប់ពីថ្ងៃ25ណា25ពី6 27 28 3ថ្ងៃហើយដែលភេកសំរាំងស៊ីគ្មានបង្ហោះសារអ្វីសូម្បីតែមួយគ្រាប់ពីវត្តមានរបស់អាមេរិកលើទឹកដីហាណូយពីសកម្មភាពសពសពយ៉ាងនេះរបស់ខាងប្រទេសវៀតណាមហើយនិងអាមេរិកនេះចឹងបានន័យថាសំរាំងស៊ីត្រឹងហើយឥឡូវយើងរងចាំអត់មើលតែមើលគាត់ស្រែកថាម៉េចតែជាឃើញអាសកម្មជននៅខាងក្រមវានាំវាស្រែកអញ្ចឹងគ្រប់គ្នាហើយអាឆំឆាន់នីអាប៉ាងសុខខឿនប្រព័ន្ធផ្សព្វផ្សាយរបស់វាអសន្តរាយគេនាំវាស្រែកហើយគេថាគេតេះឌីរដ្ឋាភិបាលយើងនេះល្ងង់អត់ទៅរៀនសូត្រតាមវៀតណាមទេអូខេឥឡូវនេះយើងសុំងាកឲ្យបងប្អូនទៅពិចារណាតើលទ្ធផលចុងក្រោយនៃកិច្ចជំនួបប្រជុំកំពូលរវាងអាមេរិកហើយនិងកូរ៉េខាងជើងតើបានលទ្ធផលអីខ្ញុំចង់ជម្រាបបងប្អូនអំពីសំណូមពរអំពីគោលបំណងនៃជំនួបកំពូលនេះសិនមុនពេលជួបយើងបានឃើញភាគីខាងអាមេរិកគេដាក់ផែនការគេដាក់សំណុំពរឲ្យមកជំនួបកម្ពុជានោះនឹងចេញកិច្ចព្រមព្រៀងរួមគ្នាមួយការជួបជុំនៅសិង្ហបុរីបានត្រូវបរាជ័យហើយគេសង្ឃឹមថាការជួបជុំនៅអដិញណែទីក្រុងហាណូយនេះគេនឹងបានជោគជ័យម្ដងទៀតក៏ប៉ុន្តែលទ្ធផលបានបរាជ័យហើយបងប្អូនមានបានទទួលព័ត៌មានថាលទ្ធផលជ
ជួបគ្នារវាងអាមេរិកហើយនិងកូរ៉េខាងជើងបរាជ័យដែរទេអាមេរិកស្នើសុំឲ្យកូរ៉េខាងជើងលុបចោលផែនការលុបចោលកម្មវិធីអាវុធនុយក្លេអ៊ែរអាមេរិកសន្យានឹងធ្វើឲ្យប្រទេសកូរ៉េខាងជើងคล้ายទៅជាអ្នកមានដោយប្រទេសវៀតណាមនេះគឺជាសំណពររបស់ភៀកគីអាមេរិករីឯភៀកគីកូរ៉េខាងជើងយើងបានឃើញកូរ៉េខាងជើងក៏ដាក់សំណពរដែរថាបើចង់ឲ្យកូរ៉េខាងជើងបោះបង់កម្មវិធីអាវុធនុយក្លេអ៊ែររបស់ខ្លួនដែលអាចមានកម្លាំងបាញ់រយៈចម្ងាយឆ្លងទ្វីបទៅដល់ទឹកដីអាមេរិកលុះត្រាណាតែសហរដ្ឋអាមេរិកយល់ព្រមទម្លាក់ទរណកម្មទម្លាក់ទណ្ឌកម្មទាំងអស់ដែលមានដាក់មកលើកូរ៉េឲ្យអស់សិនអានេះគេហៅថាការតថ្លៃនយោបាយឥឡូវនេះសូមបងប្អូនទស្សនាវីដេអូជំនួបបន្តិចណានេះនេះបងប្អូនមានឃើញរូបភាពនេះដែរទេនេះខ្ញុំចង់ឲ្យបងប្អូនមើលឃើញរូបភាពនេះបងប្អូនយល់ថាម៉េចបងប្អូនទាំងអស់គ្នាជួយសម្លឹងមើលរូបភាពដែលខ្ញុំបញ្ចាំងជូនបងប្អូននេះយើងពិនិត្យមើលឃើញគេហៅថាវិភាកតាមអាកប្បកិរិយារបស់អ្នកដឹកនាំទាំងពីរដូណាល់ត្រាំលូកដៃទៅចាប់ដៃរបស់គីមចុងអ៊ុនដោយប្រើដៃស្ដាំហើយទាញដៃឆ្វេងទៅអោបលើប្រអប់ដៃស្ដាំរបស់គីមចុងអ៊ុនមែនដែរទេបងប្អូនឃើញបងធំពិភពលោកប្រើដៃពីរលូកទៅចាប់ដៃរបស់កូរ៉េខាងជើងដែរឬទេរីឯអាកូនក្មេងកូរ៉េខាងជើងនេះបែរជាប្រើដៃតែមួយចំហៀងមានឃើញតែអត់ខ្ញុំរៀនខ្ញុំចង់ជម្រាបបងប្អូនឲ្យរៀនចេះមើលនិងចេះចាប់អារម្មណ៍
បងប្អូនដែលចូលរួមតាមដានអង្គប្រុកប្រាយរបស់យើងយើងតែងតែបង្ហាញជូននៅភាពល្អិតល្អន់របស់អង្គប្រុកប្រាយយើងសំរងស៊ីឬក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬក៏អ្នកណាក៏ដោយទាំងសំណេរទាំងសេចក្តីថ្លែងការណ៍ជាពាក្យសម្ដីយើងមិនដែលរំលងមកឃ្លាណាទេយើងយកចិត្តទុកដាក់ណាស់ឥឡូវសូម្បីតែអ្នកដឹកនាំកំពូលរបស់ពិភពលោកក៏យើងចាប់អារម្មណ៍ចាប់អារម្មណ៍ត្រង់ថាបាទលោកដៃចាប់ចឹងហ៎លោកដៃ2អាមេរិកប្រើដៃ2ទៅចាប់ដៃជាមួយនឹងកូរ៉េខាងជើងដែលប្រើដៃម្ខាងគឺជាលក្ខណៈការទូតមួយគេហៅថាបន្ទាបខ្លួនគេហៅថាលួងលោមអង្វរកបងប្អូនយល់ថាអញ្ចឹងប្រៀបលើវិស័យការទូតថាគេលួចមើលអញ្ចឹងអ្នកមិនដឹងមិនដឹងទេអ្នកមើលមកប្រើអញ្ចឹងទៅក៏ផុតបាត់អ្នកវិភាគពិភពលោកណាភាកច្រើនណាស់ដែលមើលអត់តាន់ចំណុចនេះទេតែអង្គប្រុសប្រាជ្ញរបស់យើងសូមចាប់អារម្មណ៍បង្រៀនឲ្យអ្នកវិភាគនយោបាយទាំងឡាយតាមវិទ្យុតាមទូរទស្សន៍ទាំងឡាយទាំងពួងត្រូវរៀនសង្កេតមើលសពបើអញ្ចឹងឡើងទៅយល់ដែរទេអញ្ចឹងប្រៀបខ្ញុំនិយាយថាប្រៀបលើឆាកសន្តានីប្រៀបលើកិច្ចជំនួបនេះគូកូរ៉េខាងជើងមានប្រៀបជាងយោងតាមអាកប្បកិរិយាបន្តិចហ្នឹងឯងកិរិយាយកដៃទាំងគូចាប់ហើយប្រើដៃមួយទៀតអមតែគីមចុងអ៊ុនទម្លាក់ដៃអត់យ៉ាងប្រងើយបងប្អូនមានឃើញហើយនេះមើលឡើងខ្ញុំចង់បង្រៀនបងប្អូនឲ្យចេះសង្កេតឲ្យចេះសង្កេតនេះយល់ថាម៉េចដែរនេះគឺជារបៀបបើយើងនិយាយម្យ៉ាងគេហៅថាអង្វរដូចអ្នកតូចទៅជួបអ្នកធំយើងចាប់តែពីអានេះនិយាយលេងសើចតែអត់ទេយើងឃើញកិរិយារបស់គាត់ណារបៀបគាត់ចាប់ដៃហើយគាត់ទះខ្នងដៃទះខ្នងដៃគឹមចុងអ៊ុនឯគឹមចុងអ៊ុនអត់តបទៅវិញដោយដៃពីរទេហើយក៏ទម្លាក់ដៃចុះមកវិញនៅតែប្រើដៃមួយដដែលឯត្រាំប្រើដៃពីរប្រូតូកូលបែបនេះសបញ្ជាក់ឲ្យយើងឃើញថាគឺត្រាំចង់អង្វរកឲ្យកូរ៉េខាងជើងយល់ព្រមតាមសំណូមពររបស់អាមេរិកទៅយល់ទេតែចង់បញ្ចប់កូរ៉េខាងជើង
កលវិក្បាលថាណូពីដំបូងអ្នកព័ត៌មានមួយចំនួនខ្ញុំឃើញគេសរសេរបង្ហោះមកតាមប្រព័ន្ធផ្សព្វផ្សាយមួយចំនួនគេថាគីមជុងអ៊ុនហ្នឹងថាឥឡូវញ៉ាំងបើគេគ្មានចេតនាចង់ម្លាយគេមិនមែនមកជួបទេខ្ញុំឃើញគេផុសមកអញ្ចឹងខ្ញុំថាអូអញ្ចឹងឈានដល់ល្អហើយអញ្ចឹងមែនណាឥឡូវនេះដូណាត្រាំបានប្រកាសចាក់ចេញពីទីក្រុងហាណូយមុនកាលកំណត់ដល់ក្តីអាម៉ាស់ជាទីបំផុតឥឡូវនេះសារដ្ឋអាមេរិកអ្នកវិភាគលើពិភពលោកគេវិភាគជារួមគឺជាការបរាជ័យរបស់សារដ្ឋអាមេរិកយល់ដែរទេវាអត់មានតាក់ទងអីជាមួយខ្មែរទេតែយើងគ្រាន់តែយើងមានការសោកស្ដាយសម្រាប់អង្គប្រប្រាជយើងសូមជម្រាបបងប្អូនយើងមិនអឃើញអាពីរអ្នកនោះអត់ត្រូវគ្នាមែនទេខ្ញុំបន់ឲ្យវាត្រូវគ្នាហេតុអីពីព្រោះអាវុធប្រល័យលោកដែរបងប្អូនណាអានឹងលោកតាថ្ងៃណាវាច្រឡំវាច្រឡំដៃចុចភុចមក vivo ហ៎បងប្អូនណាលោតាកូរ៉េចុចភពទៅអាមេរិកកាំងចុចភពមកហើយយើងនៅក្បែរកូរ៉េនឹងដែរហ្នឹងយើងមានឆ្ងាយអីប្រមាណយល់ទេអត់ស្រួលទេណាគ្រាន់តែសង្គ្រាមជាមួយនឹងប៉ាគីស្ថានហើយឥណ្ឌានេះអង្គប្រុសប្រាយរបស់យើងក៏ស្រាវខ្លួនដែរអើយបងលោកហើយលោកអាស៊ីឯងកុំឆ្លោះគ្នារួមដៃគ្នាណាក្រោកឈរឡើងខ្ញុំនិយាយក្នុងទឹកចិត្តអាស៊ីនិយមងើបឡើងកុំឆ្លោះគ្នាកិច្ចការអីមានការអីយើងជជែកគ្នាទៅដាក់លើតុកមកលោកអើយលោកសិតតែអាវុធបរមាណូអត់ការទេបងប្អូនយល់ទេអត់យើងស្អប់ខ្ពើមសង្គ្រាមយើងមិនចង់ឲ្យអ្នកណាធ្វើសង្គ្រាមទេរាប់ទាំងប្រទេសយើងផងអញ្ចឹងអាចិតខាងយើងនឹងក៏យើងអត់ចង់ដែរយើងក៏អត់ចង់ឲ្យចិននឹងធ្វើសង្គ្រាមជាមួយនឹងអាមេរិកក៏អត់ចង់ឲ្យរុស្ស៊ីនឹងធ្វើសង្គ្រាមជាមួយអាមេរិកក៏អត់ចង់ឲ្យកូរ៉េនឹងធ្វើសង្គ្រាមជាមួយអាមេរិកក៏អត់ចង់ឲ្យឥណ្ឌានឹងធ្វើសង្គ្រាមជាមួយនឹងប៉ាគីស្ថានដែរពួកអស់នេះដៃវាធំធំណាស់បងប្អូនណាអាវុធវាសាបាញ់ឆ្លងទ្វីបគេហៅថាអាវុធអន្តរទ្វីបហើយកម្លាំងប៉ារ៉ាម៉ាណូបងប្អូនតាំងពីឆ្នាំ54វាខ្លាំងប៉ុណ្ណឹងទៅហើយនៅអ៊ីរ៉ូស៊ីម៉ាចុះតម្រាំកម្លាំងមកពី54មកទល់ឥឡូវជិត100ឆ្នាំនេះតើបច្ចេកវិទ្យានៃបុំអាតូមិចនោះវាមានកម្លាំងប្រមាណទៅហើយកាលពី54នោះមានតែ2គ្រាប់ហ្នឹងទេអាមេរិកយកទៅទម្លាក់អស់បណ្ដោយឥឡូវនេះមានរាប់ពាន់គ្រាប់ម្នាក់ម្នាក់ហើយបើវាបាញ់គ្នាឆ្លងចុះឆ្លងឡើងនេះតើយើងនៅសក់ដែរអត់យល់ទេហ៎អាប់អូមានអូផង់បូរីមកពីណាលៀបពណ៌ហ្នឹងអញកំពុងនិយាយរឿងខ្លាចពួកឯងងាប់តើខ្លាចអញនឹងក៏ងាប់ឯងនឹងក៏ងាប់ណ៎អូនណាម៉ែឪឯងនឹងក៏ងាប់
អញ្ចឹងយើងមិនមែនទៅរីករាយសាទរឃើញអាត្រាំហើយនឹងគីមចុងអ៊ុននឹងបរាជ័យហើយយើងអបអរសាទរមែនទេតែយើងគ្រាន់តែចង់ជម្រាបបងប្អូនឲ្យដឹងថាត្រាំពេលឡើងជន្ហោះត្រាំបានបោះសម្ដីមួយម៉ាត់ថាគ្មានជំនួបលើកទី3ទេអាយោយបានន័យថាម៉េចបានន័យថាអាមេរិកអស់ការអត់ធ្មត់ហើយអស់អស់អស់ពេលវេលាចរចាជាមួយនឹងកូរ៉េខាងជើងហើយអ្នកបច្ចេកមានបងប្អូនណាដឹងព័ត៌មាននេះអត់ត្រាំបានផ្ញើសារតាមអ្នកសារព័ត៌មានថាគ្មានជំនួបអាមេរិកកូរ៉េខាងជើងជាលើកទី3ឡើយតែយើងនៅតែមិនទាន់អស់សង្ឃឹមអត់អីទេហេតុអីបានជាយើងមិនទាន់អស់សង្ឃឹមដោយសារថាយើងគិតថានឹងមានជំនួបលើកទី3យើងគិតអង្គប្រប្រាច់របស់យើងសុំយកខួរក្បាលរបស់ខ្លួនទៅរំខានគិតរឿងអន្តរជាតិបន្តិចអាមេរិកនិងកូរ៉េខាងជើងនឹងមានឱកាសជួបគ្នាជាលើកទី3ហេតុអីបានយើងហ៊ានសន្និដ្ឋានអញ្ចឹងនេះដោយសារតែប្រមុខដឹកនាំរបស់ប្រទេសកូរ៉េខាងជើងអត់តន់វិលត្រឡប់ទៅកូរ៉េវិញទេដូណាល់ត្រាំចេញផុតពីប្រទេសវៀតណាមបាត់ហើយប្រហែលម៉ោងមុនតែគីមចុងអ៊ុននៅបន្តបំពេញទស្សនកិច្ច2ថ្ងៃទៀតលើទឹកដីវៀតណាមដើម្បីអីគឺដើម្បីសង្កេតមើលថាតើអ្វីដែលអាមេរិកដាក់ធ្វើជាប៉ាន់ឲ្យនឹងវាដូចមួយដាច់ដែរទៅអាមេរិកបានដាក់ប្រទេសវៀតណាមធ្វើជាគំរូឲ្យកូរ៉េខាងជើងយកមកសិក្សាជារដ្ឋកុម្មុយនីសដូចគ្នាគ្មានការបោះឆ្នោតដូចគ្នាតែវៀតណាមគេបើកទីផ្សារធ្វើអញ្ចឹងគ្រាន់តែអត់មានអាវុធនុយក្លេអ៊ែរឥឡូវនេះយើងទទួលស្គាល់ឃើញថាកូរ៉េខាងជើងមានចេតនាសិក្សានៅ2ថ្ងៃទៀតសិក្សានៅទីក្រុងហាណូយឬក៏បើសិនជាស្អែកនឹងគីមចុងអ៊ុនជីកអាទេសភ្លើងមកមើលអរិញអាវៀតណាមខាងត្បូងទៀតទីក្រុងហូជីមិញទៀតអានឹងរត់តែប្រសើរពីពួកគាត់ចង់ដឹងមើលថាតើប្រទេសកុម្មុយនីសដែលជាដៃគូប្រទេសកុម្មុយនីសនៅលើពិភពលោកនេះតិចទៅហើយវានៅសល់តែប្រមាណប្រទេសទេតើគេរីកចម្រើនរបៀបម៉េចគេធ្វើរបៀបម៉េចតើកប់3កូរ៉េនឹងថយទៅគិតដែរឬទេពីព្រោះបងប្អូនសូមបីតែចិនក៏ចង់ឲ្យកូរ៉េខាងជើងចរចាត្រូវជាមួយនឹងអាមេរិកដែរពុំមានផលប្រយោជន៍
កូរ៉េខាងត្បូងក៏ចង់ឲ្យកូរ៉េខាងជើងចរចាត្រូវគ្នាជាមួយសហរដ្ឋអាមេរិកដែរពីព្រោះវាមានផលប្រយោជន៍រុស្ស៊ីក៏ចង់ឲ្យកូរ៉េខាងជើងចរចាសម្របសម្រួលជាមួយសហរដ្ឋអាមេរិកដែរទីផ្សារកូរ៉េខាងជើងបានคลายទៅជាទីផ្សារមួយដ៏ធំរបស់មហាយកពិភពលោកសូម្បីតែជប៉ុនជប៉ុនក៏ចង់ចូលទៅរុស្ស៊ីទៅកូរ៉េខាងជើងចិនក៏ចង់ចូលទៅរុស្ស៊ីទៅកូរ៉េខាងជើងរុស្ស៊ីក៏ចង់ចូលទៅរុស្ស៊ីជាមួយកូរ៉េខាងជើងកូរ៉េខាងត្បូងក៏ចង់ចូលទៅរុស្ស៊ីទៅកូរ៉េខាងជើងម្នាក់ម្នាក់សិតតែសម្លឹងមើលទីផ្សារកូរ៉េខាងជើងជាសាច់ជ្រូកបីជាន់ព្រោះរងៃនឹងវាជាប់រណាំងវាជាប់រណាំងរបស់អាមេរិកទៅពួកគេចូលវាអត់បានបងប្អូនយល់ដែរទេតោះគ្នានោះមហាយកសេដ្ឋកិច្ចនៅក្នុងអាស៊ីនេះសូម្បីតែអឺរ៉ុបនឹងក៏ចង់ដែរពួកប្លុកអឺរ៉ុបនឹងក៏ចង់ដែរមែនទេទីបបនយូឡាណាឲ្យយល់គេចង់ទៅរុស្ស៊ីជាមួយកូរ៉េខាងជើងគ្រប់គ្នាមហាប្រទេសលើពិភពលោកនេះតែវាជាប់រណាំងអាមេរិកហើយនឹងកូរ៉េហ្នឹងវាអត់ត្រូវគ្នាដូច្នេះយើងសង្ឃឹមថានឹងមានជំនួបលើកទី3ទោះបីជាសហរដ្ឋអាមេរិកបានប្រកាសថានឹងគ្មានជំនួបលើកទី3ក៏ដោយតែបើអាចជួបលើកក្រោយបើសិនជាកូរ៉េខាងជើងក៏បដូរអាកប្បកិរិយាក៏បដូរចិត្តអាហ្នឹងអាលើកទី3ហ្នឹងវាកើតបើហាក់ថាជួបលើកទី3ដឹងតែចុះកិច្ចព្រមព្រៀងនេះប្រៅហ្មងហើយពេលហ្នឹងគឺពិភពលោកយើងនេះគឺវានឹងធូរស្រាលហើយទូសៀងបាទហើយយើងមិនអារឿងផ្ទៃក្នុងកូរ៉េខាងជើងនិងខាងត្បូងអាចរួមគ្នាជាប្រទេសតែមួយដូចអរិញវៀតណាមខាងជើងនិងវៀតណាមខាងត្បូងអាហ្នឹងយើងមិនសង្ឃឹមទេតែទោះជាយ៉ាងណាក៏វាបរិយាកាសល្អពួកឥឡូវហ្នឹងវាកំពុងតែតានតឹងរួមគ្នាជាមួយនឹងអ្នកអាគ្នាឯងនៅក្នុងអាស៊ីនេះឥណ្ឌានិងប៉ាគីស្ថានក៏កំពុងតែចលាចលដែរអូខេឥឡូវចំណុចនេះខ្ញុំចង់ទាញបងប្អូនតែប៉ុណ្ណឹងបានហើយអូខេឥឡូវយើងសុំពេលកន្លះម៉ោងដើម្បីបដូររឿងឈប់គិតរឿងបរទេសយើងសុំមកលើកបញ្ជារឿងនេះវិញចេញទៅទីហើយរឿងនេះទៀតគឺត្រូវរឹបអូសនឹងឈូសនិតអំពីលក្ខណៈដែលកើតមានដោយអំពីបញ្ហាបញ្ហាតលាការនេះគឺស្ថាស្រុកព្រៃនុកខេត្តកំពង់ស្ពានទៅចឹងគឺសម្ដេចសមជាថ្លៃហើយអៃដាមជាសភារាហើយនឹងក្រសួងកសិកម្មពេលអឺអត់ចេញទៅទីទូស័ព្ទមួយនេះសមជាថ្លៃខ្ញុំបដូររឿងហើយខ្ញុំចង់ចាក់ជូនប្រិមិត្ត
iPhone នេះបានចេញនាទីនាទីទី20អូខេប្រព័ន្ធសម្រាប់ផ្ទាល់ដូចជាប្រធានបទទី3នេះសូមបដូររឿងមកលទ្ធិប្រជាធិបតេយ្យទម្រង់ខ្មែរបងប្អូនណានៅចាំបានប្រធានបទរបស់យើងនេះដែរទេយើងធ្លាប់លើកយូរហើយថាប្រជាធិបតេយ្យបែបខ្មែរឬក៏ទម្រង់បែបខ្មែរស្អីឲ្យខ្លីថាប្រជាធិបតេយ្យទម្រង់ខ្មែរពេលនេះគណៈបកតូចតូចដែលអាមសៀសំរងស៊ីបានតេះឌៀលប្រមាថថាជាគណៈបក7ពេកជាគណៈបកអាយ៉ងពួកអាអស់នេះឲ្យតែចប់ការបោះឆ្នោតវារលាយអស់ហើយក៏ប៉ុន្តែយើងឃើញយុទ្ធសាស្ត្រមួយដ៏ឆ្លាតវៃរបស់លោកនាយករដ្ឋមន្ត្រីគឺបង្កើតក្រុមប្រឹក្សាពិគ្រោះយោបល់មួយដាក់ក្រោមការគ្រប់គ្រងរបស់លោករដ្ឋាភិបាលតែម្ដងលោកជាប្រធានគណៈបកប្រជាជនហើយនឹងរួមទាំង16បកទៀតសរុបទៅ17បកមិនមែននៅក្នុងសភាទេគឺនៅក្នុងរដ្ឋាភិបាលបង្កើតស្ថាប័នមួយនឹងឡើងពួកគេខ្មែរនៅក្រៅស្រុកគេមិនមានសង្ឃឹមថាពួកអស់នេះអាចធ្វើកិច្ចការអ្វីជួយដល់ប្រទេសខ្មែរបានទេវាគ្រាន់តែជាបាក់ឡប់ឡែរញ៉ៃរញ៉ៃអូខេប្រហែលថ្ងៃមុនអង្គប្រប្រាយរបស់យើងបានដឹងថាថ្ងៃទី28នេះនឹងមានការប្រជុំប្រចាំឆមាសបានន័យថា6ខែម្ដងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនឹងចូលជាគណៈអធិបតីដើម្បីប្រជុំផ្ទាល់ជាមួយនឹងបណ្ដាគណៈបកតូចៗទាំង16នោះយើងបានលើកឡើងថែមទាំងស្រែកទីទានដល់កូនកូនគណៈបកទាំងអស់នោះយើងលើកទឹកចិត្តថាវាល្អហើយវាត្រូវហើយតែយើងឃើញពួកនោះសំដៅទៅរកតែរឿងដីធ្លីយកដែរទេគ្រប់គ្នានាំគ្នាបោលសម្រុករកតែរឿងដីធ្លីវិញចេះ6ខែនឹងបោលហ្មងទៅកំពង់ឆ្នាំងទៅអាខ្លះទៅអាញាធរអប្សរាសៀមរាបទៅអាខ្លះធ្លាក់ព្រះវិហារកោះកុងរេងណែណែណែធ្លាក់កំពង់សោមអីចឹងទៅគាត់ថាតាមជំរិញជំរិតតែពីរឿងដីធ្លីមកមកគប់គណៈបកទាំងអស់ហើយខ្ញុំវាទើសចិត្តខ្ញុំថាចុះអារឿងផ្សេងផ្សេងទៅក្នុងសង្គមមិនក៏មិននាំគ្នាទៅសិក្សាហើយមិនក៏មិននាំគ្នាទៅលើកសំណូមពរទៅរដ្ឋាភិបាលមែនដោយការគិតយើងមែនសរុបសក្តីទៅរឿងដែលសំខាន់បំផុត6ខែនេះគឺលើកតែពីរឿងដីធ្លីនឹងតឡាការនឹងឯងអាតឡាការកាត់រឿងដីធ្លីនឹងមិននិយាយទៅក្នុងរង្វង់តរឿងដីធ្លីនឹងទេរំខានបងប្អូនខមមិនថារឿងដីធ្លី6ខែនេះបានកិច្ចការចាំបាច់បំផុតគឺរឿងដីធ្លីនឹងបង
រឿងដីធ្លីនឹងមកតែយើងលើកសរសើរប៉ប៉ុណ្ណឹងក៏ចាត់ទុកថាក្រនបើជាងពួក55នាក់នៅក្នុងសភាអាណត្តិមុនដែរពួកអាដែងតំណាងរាស55នាក់របស់សង្គ្រោះជាតិធ្វើការងារ5ឆ្នាំអត់បានកាយទាំងអស់បានតែភាពវឹកវរនៅក្នុងសង្គមចាយលុយប្រាក់ខែនិងលុយបេសកកម្មរបស់រដ្ឋច្រើនអស់សន្ធឹកសន្ធាប់មិនតិចទេក៏ប៉ុន្តែអត់បានជួយអ្វីដល់សង្គមជាតិអត់ទេមានតែធ្វើពហិការអត់ចូលប្រជុំមានតែអុចអាលដើរញុះញង់កម្មករឲ្យធ្វើបាតកម្មមានតែប្រឆាំងពីចេះពីចោះវាអត់ចេះលើកដោយអាកូនប៉កំបិចកំប៉ុកទាំង16នោះដែរពួកគេហៅថាពួកអាកូនប៉កំបិចកំប៉ុកនោះវាអត់បានបងប្អូនយល់ចំណុចហ្នឹងតែខ្ញុំលើកគេឥឡូវណាអាកូនប៉កំបិចកំប៉ុកតូចតាចហ្នឹងឯងវាធ្វើកិច្ចការបានក្រាន់បើរបស់វាណារបស់គេណាល្អតែឥឡូវយើងស្ដាប់សិនហើយចេះបងប្អូនខ្ញុំវាមានការសោកស្ដាយត្រង់ថាកិច្ចប្រជុំនេះមិនចង្អៀតប្រមាណទេតែសោកស្ដាយដោយសារមិនបានផ្សាយផ្ទាល់ឲ្យយើងបានដឹងបានលឺទាំងអស់គ្នាគេផ្សាយត្រឹមតែវីដេអូខនហ្វឺរិនទៅគ្រប់ខេត្តក្រុងឲ្យច្បាយខេត្តច្បាយក្រុងគណៈវិជាការផ្សេងផ្សេងនៅតាមបណ្ដាខេត្តក្រុងហ្នឹងគេមើលហើយតាមក្រសួងមន្ទីរអីចឹងទៅក៏មិនដឹងទៀតទេខ្ញុំក៏មិនដឹងដែរតែវាអត់ទាន់ទូលាយចំណុចនេះយើងចង់ស្នើសុំឲ្យរាជរដ្ឋាភិបាលលោកអាចពិចារណាបានដែរទេថាបើសិនជាមានប្រជុំបែបនេះនៅខែធ្នូឆ្នាំក្រោយឆ្នាំនេះបានន័យថាឆមាសទី2កប់3ឡាយបន្តផ្ទាល់ឲ្យប្រជាពលរដ្ឋបានទស្សនាផងបានដែរទេវាជារឿងរបស់យើងទាំងអស់គ្នាសោះហេតុដូចម្ដេចក៏មិនឲ្យមនុស្សខ្មែរបានដឹងផងយើងឃើញមានការសរុបក្រោយពេលប្រជុំអង្គប្រជុំចប់ភ្លាមក៏មានសន្និសិទសារព័ត៌មានមួយដែលមានលោកឆុងផលវរុនលោកជាច័ន្ទបតិបោហើយនិងលោកនេះលោកបូន3នាក់គេធ្វើសន្និសិទសារព័ត៌មានហើយចំផលប្រន់តែវាមិនបានក្បោះក្បាយឥឡូវនេះខ្ញុំចង់ឲ្យបងប្អូនស្ដាប់នៅកន្លែងសំខាន់សំខាន់នេះណាដោយសារតែវាពេលវេលាវាកន្លែងខ្លះវាអត់សូវសំខាន់គាត់អត់អាចអធិប្បាយអត់សូវសំខាន់តែយើងចាប់អារម្មណ៍ត្រង់ថាលោកនាយករដ្ឋមន្ត្រីគាត់ថ្លែងអំណរគុណដល់សមាជិកនៃក្រុមប្រឹក្សាពិគ្រោះយោបល់នឹងទាំងអស់ថ្លែងអំណរគុណឃើញថាគ្នាប្រឹងប្រែងហើយ
តែលោកបានផ្ដាំផ្ញើថាសុំឲ្យគិតគូរឿងផ្សេងក្រៅពីដីធ្លីផងនេះគឺជាសំណូមពររបស់អង្គប្រុសប្រាក់យើងលោកនាយករដ្ឋមន្ត្រីលោកបានផ្ដាំផ្ញើសុំឲ្យ6ខែក្រោយមេតានាំគ្នាគិតគូរឿងផ្សេងផ្សេងក្រៅពីទំនាស់ដីធ្លីនេះផងនេះអូខេឥឡូវសូមស្ដាប់សម្ដេចបញ្ញាសុកអានគាត់ជាប្រឡងរបស់សម្ដេចក្រោយមកទេពីមុនមកសម្ដេចសុកអានលោកជារដ្ឋមន្ត្រីរដ្ឋមហាទេសរដ្ឋមន្ត្រីឧបនាយករដ្ឋមន្ត្រីក្រោយមកបានតែជាប្រឡងសម្ដេចដោយសារកូនកូនឆ្លាញ់គ្នាដូច្នេះអានឹងមិនមែនបាក់ពួកទេគឺវាកើតក្រោយទេអ្ហ៎បានតែនិយាយរឿងនោះវិញជាមួយនឹងអៃដាមយឹមឆៃលីតំបងអៃដាមយឹមឆៃលីជារដ្ឋមន្ត្រីតាំងពីដើមមកហើយក្រោយមកបាក់យុអីទៅអញ្ចឹងរឿងខ្លាយជាតឡងវាកើតក្រោយទេអញ្ចឹងឲ្យគិតមើលទៅលើកត្តាអត្តនោម័តនិងកត្តាសាធារណោម័តហើយអញ្ចឹងហើយបានសម្ដេចបានលើកជាកំណត់មួយបើនៅក្នុងអង្គភាពមួយតំបងអ្នកទាំងអស់ហ្នឹងមិនមែនកូនប្រសានឹងតឡងនេះទេប៉ុន្តែដល់ធ្វើការយូរទៅវាអាចមានតម្រាក់ក្នុងស្នេហាហើយចងសម្ព័ន្ធមិត្តសម្ព័ន្ធភាពសហព័ន្ធជាអភិបាលហ្នឹងវាអាចឆ្លើយទៅជាតឡងឬកូនប្រសាអាហ្នឹងវាមិនមែនជាបញ្ហាដែលត្រូវមានកំហុសទេអញ្ចឹងជាអនុសាសន៍មួយដើម្បីឲ្យក្រសួងមហាផ្ទៃពិនិត្យក៏ដូចជាក្រសួងនានាពិនិត្យអំពីភាពបពុនិយមឲ្យបានប្រែកលើកតាអត្តមោណាត់និងកតាសាធារណោម័តហើយជាពិសេសទៅទៀតក៏ឲ្យត្រូវពិនិត្យទៅលើការជ្រើសរើសជ្រើសរើសមន្ត្រីរាជការឲ្យប្រែកទៅលើលិខិតបឋមដែលមានស្រាប់ហើយសម្ដេចតេជោលោកបានលើកនៅផុសតាំងចាក់ស្ដែងដែលធ្លាប់មានលោកធ្លាប់លើកនៅប្រជុំគណៈរដ្ឋមន្ត្រីកាលមុនហាមមិនឲ្យយកក្រមកោសាឬបពពួកចូលក្រោយមកមានឋានៈដឹកនាំមួយរូបគាត់បានស្នើហើយសម្ដេចតេជោបានបដិសេធការពិតមែនសម្ដេចតេជោនេះទីគឺសម្ដេចអៃដាមប៊ិនឆិនបានចាតបទៅវិញថាសម្ដេចទើបតែណែនាំឲ្យថ្មីថ្មីដូច្នេះមិនអាចធ្វើផ្ទុយទៅនឹងការណែនាំនឹងទេអញ្ចឹងបានរៀបថាសម្ដេចតេជោលោកមិនគ្រប់គ្រងទេការយកបពុគូសានយុមកចូលនៅក្នុងអង្គភាពណាមួយដែលធ្វើឲ្យបាត់បង់នៅជោគវាសនាស្មើគ្នារបស់យុវជនជំនាន់ក្រោយដូច្នេះយើងឃើញថាជាចំណាត់ការមួយប្រកបដោយប្រសិទ្ធភាពដែលកាន់តែរំលឹកថែមទៀតឲ្យតិចទៀតនឹងដល់សំណួររបស់អ្នកកសែតឡើយបងប្អូនណាឲ្យផ្អែកទៅលើនីតិវិធីត្រឹមត្រូវនឹងឯងបាទឯដំមានមួយទៀតដែរកន្លងទៅថាខ្វះការយល់ចិត្តគ្នារវាងឧត្តមប្រុសរក្សានិងមន្ត្រីថ្នាក់មូលដ្ឋានថ្នាក់ក្រោមជាតិអីជាដើមរហូតដល់មានមន្ត្រីខ្លះថាឧត្តមប្រុសរក្សានៅពេលដែលចង់ទៅធ្វើការទៅហាក់មានការកាមិនសមរម្យណាមួយឲ្យគាត់ទៅទទួលយកអត់បានទេអញ្ចឹងធ្វើឲ្យអាចនឹងការនេះកិច្ចសហការគ្នាដើម្បីដោះស្រាយបញ្ហាមួយហ្នឹងមិនត្រូវបានទទួលលទ្ធផលល្អប្រសើរអញ្ចឹងបញ្ហានេះត្រូវបានលើកឡើងទេនៅក្នុងកិច្ចប្រជុំប្រចាំឆមីនាទីប្រចាំព្រឹកមិញនេះគឺបានទៅចែកអំពីការមិនសហការពីសំណាក់អភិបាលខេត្តឬក៏អភិបាលស្រុកមួយចំនួនដែរហើយបញ្ហាមិនសហការនេះមិនមែនចង់សម្ដៅបន្ទោសទៅលើការចុះបេសកកម្មរបស់ប្រតិភូគណៈបកនៃអធិរាជគុំសាធារណៈរបស់យុវបាល់ទេ
ទៅទៅវិញគឺដោយសារតែទី1យន្តការនេះថ្មីទៅបង្កើតឡើងហើយមានពេលខ្លះវាជាបញ្ហាដែលប៉ះទៅចំស្ថានភាពដែលកើតមាននៅតំបន់ដែលទៅសិក្សាស្រាវជ្រាវដូច្នេះហើយវាមានការប្រជុំគ្នាហើយអញ្ចឹងហើយបានសម្រេចទីជួសម្រាប់ឲ្យមានការប្រជុំនៅព្រឹកនេះឲ្យមានវីដេអូខនហ្វឺរិនដែលផ្ដល់ដោយផ្ទាល់ទៅគណៈអភិបាលខេត្តសាលាខេត្តមន្ត្រីសាលាខេត្តគ្រប់25រាជធានីខេត្តហើយនឹងមូលដ្ឋានតបទៀតនេះមានន័យថាសម្ដេចបានបញ្ជាក់ថាលោកអត់ត្រូវការអប់រំពួកគាត់តទៀតទេផ្សាយតាមរយៈហ្នឹងគឺដឹងទាំងអស់គ្នាហើយត្រូវដឹងថាត្រូវធ្វើអ្វីហើយអញ្ចឹងគឺបានន័យថាការប្រើពេលតែមួយតាមរយៈវីដេអូខនហ្វឺរិននេះគឺវាមានសារៈប្រយោជន៍ cover សរុបទាំងអស់ក្នុងបញ្ហាដែលត្រូវបំពេញភារកិច្ចហ្នឹងអញ្ចឹងហើយដែលយើងអាចនិយាយបានថារយៈពេល6ខែការប្រមាណខែដំបូងវាមានភាពប្រទាំងវិធីខ្លះប៉ុន្តែក្រោយមកក៏មានការផ្លាស់ប្ដូរអេកបတ်មួយចំនួនដែរក្រោយពីមានការប្រជុំជាមួយនឹងប្រតិភូក្រសួងមហាផ្ទៃផងដែរអញ្ចឹងមានការប្រែប្រួលហើយយើងសង្ឃឹមថាតាមរយៈវីដេអូខនហ្វឺរិនព្រឹកនេះក៏អាចធ្វើឲ្យមានការប្រែប្រួលដោយសារសម្ដេចតេជោបានបញ្ជាក់ថានឹងហើយដែលឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងដោះយោបល់មានអំណាចច្រើនជាងសឹងតែច្រើនជាងសមាជិកសភានិងសមាជិកពុទ្ធសភាដែលអ្វីដែលគាត់គូគណៈបកលើកឡើងត្រូវបានសម្ដេចនាយករដ្ឋមន្ត្រីចាត់ការបញ្ជាទៅថ្នាក់ក្រោមជាតិភ្លាមភ្លាមនោះឯងបាទអ្វីជាអនុសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីដើម្បីធ្វើឲ្យការងាររបស់ឧត្តមក្រុមប្រឹក្សាកាន់តែមានប្រសិទ្ធភាពខ្ពស់ខែទៀតចំណុចនេះយើងសង្កេតឃើញមានកូនបកតូចៗមួយចំនួនហ្នឹងគាត់បានបញ្ចេញរឹកពីនឹងអកប្បកិរិយារៀងច្រឡំខាមបន្តិចពេលដែលគាត់ចុះទៅដល់មូលដ្ឋានចំណុចនេះយើងបានឃើញមែនឃើញជាវីដេអូឃើញជាការផុសរូបរាងផ្សេងផ្សេងហ្នឹងគឺថាកបបីតែក្មួយខ្ញុំមិនលើកឲ្យចំឈ្មោះទេតែក្មួយអាចដឹងខ្លួនឯងហើយថាក្មួយក្នុងនាមងារឋានៈទូនីតិសត្វតឯកឧត្តមទេសរដ្ឋមន្ត្រីធ្វើកិច្ចការសត្វតែមានលិខិតអទេសនាមរបស់គណៈរដ្ឋមន្ត្រីចុះទៅមូលដ្ឋានកប់3រៀបរឹករៀបពីរបស់ក្មួយឲ្យស័កសមជាមន្ត្រីរាជការជាន់ខ្ពស់ទាំងសម្លៀកបំពាក់ទាំងរឹកពីទាំងអកប្បកិរិយានិងទាំងសម្ដីសម្ដៅខ្លួនឃ្លីនេះជាយោបល់របស់អង្គប្រប្រាជ្ញយើងប្រើប្រាស់ឲ្យសមឋានៈនិងតួនាទីរបស់ខ្លួនផងបងប្អូនអាចចាប់អារម្មណ៍ comment ឈ្មោះឲ្យមួយនឹងទៅក៏បានដែរពីព្រោះថាវាក្មេងក្មេងខ្ចីហើយគ្នាមិនធ្លាប់ឆ្លងកាត់ធ្វើការងាររត់ទេហើយដល់ដាក់ព្រឹបលេខទេសរដ្ឋត្រីហ្មងដល់អញ្ចឹងតំណែងហ្នឹងដូចធ្លាក់ពីលើមេឃមកវាឧដុង្គឧត្តមណាស់ដល់អញ្ចឹងទៅគាត់កែអាចរិតហ្នឹងអាចរិតជាប្រជាជនសាមញ្ញធម្មតាសោះ
ស្រាប់តែមួយប្រពេចភ្នែកคลายទៅជាឧត្តមមន្ត្រីអញ្ចឹងអកប្បកិរិយារបស់គាត់វាមានភាពខុសឆ្គងខ្លះហើយអូខេឥឡូវយើងស្ដាប់សំណួររបស់អ្នកកសែតមួយទៀតនេះសេដ្ឋភាពភួសថែមទៀតនោះគឺរឿងតំណោះនីមួយមួយមិនមែនតែផ្អែកទៅលើបញ្ហាតំណោះអេធ្លីទេសូមឲ្យបរតភូគណៈបកនឹងមើលឲ្យបានច្រើនកន្លែងទៀតហើយសម្ដេចលើកទឹកចិត្តនឹងគ្រប់គ្រងការងារកន្លងមកដែលសម្ដេចមានការកោតសរសើរហើយនឹងលើកទឹកចិត្តហើយអ្វីដែលសម្ដេចបានលើកឡើងនឹងផ្ដល់លទ្ធភាពឲ្យឧត្តមក្រុមប្រឹក្សាពិគ្រោះដោយបានលើកឡើងនេះគឺជាកត្តាមួយបង្ហាញអំពីកាយវិការនៃការឲ្យតម្លៃការងារនៃយន្តការថ្មីនេះឯងហើយយើងឃើញទាំងអស់គ្នាហើយថាអ្វីដែលបរតភូណបៈលើកឡើងគឺពុំត្រូវបានបន្តិចបង្អាក់ឬក៏មិនពេញចិត្តពីសម្ដេចតេជោទេគឺសម្ដេចតេជោមានតែទទួលហើយកោតសរសើរហើយសម្ដេចតេជោបានប្រតិកម្មបញ្ជាទៅអភិបាលខេត្តឬក៏ក្រសួងភ្លាមភ្លាមតែម្ដងអត់មានបានទុកទេយើងនិយាយនីតិវិធីទិដ្ឋភាពឃើញថាប្រធានបរតភូណបៈម្នាក់ឡើងនិយាយចប់ភ្លាមសម្ដេចតេជោលោកបានយកអាបញ្ហាដែលគាត់លើកឡើងបញ្ជាទៅស្ថាប័នពាក់ព័ន្ធភ្លាមឆ្លើយភ្លាមមកបរតភូគណៈបកមួយទៀតសម្រេចភ្លាមគាត់បញ្ជាភ្លាមភ្លាមអញ្ចឹងមកថាចាត់ការភ្លាមភ្លាមជាការណែនាំនិងចំណាត់ការតែម្ដងបាទអូខេអញ្ចឹងប៉ណ្ណឹងឯណានិយាយទៀតអូខេនេះខ្ញុំច្បាមយកចំណុចសំខាន់គឺសម្ដេចនាយករដ្ឋមន្ត្រីលោកបានលើកទឹកចិត្តលើកសរសើរតែលោកថាមិនគួរកប់បីនាំគ្នាច្បោលច្បោលទៅគិតតែពីរឿងអដែងណែតំណោះដីធ្លីនឹងទេកិច្ចការរបស់ប្រទេសមួយមានច្រើនណាស់ចឹងសូមផ្ដាំក្បួយក្បួយបើសិនជាចង់បានប្រធានបទចង់បានបញ្ហាចូលមើលអង្គពុកប្រាក់យើងយើងលើកច្រើនបញ្ហាណាស់សិតតែជារឿងជួយដល់ប្រទេសជាតិយើងលើកច្រើនណាស់តាំងពីរឿងក្រសួងរាយធម្មពលតាំងពីរឿងក្រសួងអដែងណែដែនដីនគររូបនីយកម្មតាំងពីរឿងក្រសួងហិរញ្ញវត្ថុតាំងពីកយតាំងពីពន្ធដារតាំងពីរឿងក្រសួងកសិកម្មតាំងពីរឿងក្រសួងបរិស្ថានហើយបើនិយាយផ្នែកក្រសួងវិញវិស័យវិញណាតាំងពីរឿងពាណិជ្ជកម្មតាំងពីរឿងក្រសួងអដែងណែធនធានទឹករឿងអីទៀតច្រើនណាស់រឿងក្រសួងឧស្សាហកម្មសិប្បកម្មក៏នៅខ្វះចន្លោះរឿងជាច្រើនដែលកប់បីក្មួយក្មួយបងប្អូនដែលនៅក្នុងជាសមាជិកក្រុមប្រឹក្សាពិគ្រោះយោបល់ទាំង16គណៈបកនោះមេតាជួយលើកឡើងផងតែអ្វីដែលអង្គប្រុសប្រាជ្ញរបស់យើងកាត់សម្គាល់សម្ដីរបស់លោកឈឹមផលបរិញ្ញបាញ់មិញថាអំណាចនិងឥទ្ធិពលរបស់
អស់លោកទាំង16គណៈបកគឺស្ទើរតែខ្លាំងជាងតំណាងរាស្ត្រនៅក្នុងសភានិងស្ទើរតែខ្លាំងជាងតំណាងរាស្ត្រតំណាងប្រតិភិនៅក្នុងប្រតិភិមិនមែនតំណាងរាស្ត្រទេហ៎មិនទៅចេះមែនចំណុចខ្ញុំឯកភាព6ខែកន្លងផុតមកអានេះមាន16អ្នកឯណារួចចុះ125អ្នកទៀតកំពុងតែធ្វើអីបានធ្វើអីខ្លះហើយនៅឆ្លោះបញ្ចាំងឲ្យយើងមើលឃើញទៅអញ្ចឹងទៀតវិញខ្ញុំចង់សំណូមពរឲ្យតំណាងរាស125អ្នករបស់គណៈបកកណ្ដាលអំណាចគប្បីរៀនសូត្រតាម16អ្នកនេះពួកនេះសិតតែក្មេងៗសិតតែអត់ធ្លាប់មានបទពិសោធន៍ទេអំណាចទើបតែបានមកថ្មីថ្មោគ្នាធ្វើបានប៉ុណ្ណឹងចុះអស់លោក125អស់លោកមានគ្រប់មណ្ឌលមួយខេត្តមួយខេត្តតាមស្រុកតាមអីគឺមានទាំងអស់តើអស់លោកមានបានជួយលើកបញ្ហានេះដល់រាជរដ្ឋាភិបាលដែរទេក្នុងនាមអស់លោកជាតំណាងរាស្ត្រនេះគឺជាសំណូមពររបស់អង្គប្រុសប្រាជ្ញយើងស្នើសុំឲ្យ125នាក់ក្នុងរយៈពេល6ខែក្រោយបញ្ចេញសកម្មភាពទៅបញ្ចេញសកម្មភាពទៅចំណុចនេះបងប្អូនឯកភាពដែរទេអូខេរឿងនឹងមួយរឿងមួយទៀតដែលយើងចាប់អារម្មណ៍យើងបានសម្លឹងមើលឃើញថាលោកនាយករដ្ឋមន្ត្រីលោកបានប្រកាសជាសាធារណៈថាលោកប្រមានថានឹងដករងខេត្តប្រសិទ្ធនុហើយនឹងមេបញ្ជាការកងទ័ពខេត្តកំងដងសុបប្រសិទ្ធនុជុំវិញបញ្ហារឿងបាតុភិបទំនាស់ដីធ្លីកាលពីថ្ងៃមុននោះបងប្អូនមានឮព័ត៌មាននេះដែរទេអភិក្រមទី5យើងបានឃើញក្រសួងមហាផ្ទៃបានចាត់ការរាជរដ្ឋាភិបាលបានចាត់ការយើងរៀបរាប់ព្រឹត្តិការណ៍អភិក្រមទី5នេះថ្មីថ្មីទី1មេ PM ខេត្តរតនគិរីត្រូវបានដេញចេញពីក្របខ័ណ្ឌកងទ័ពជាតិក្រសួងការបរទេស1បន្ទាប់មកទី2ក្រសួងធម្មការបានចាត់ការផ្សឹកចៅអធិការវត្តច្បាប់អំពើមួយចោលបាត់ទៀត2ហើយយើងបានឃើញ
ក្រសួងមហាផ្ទៃដកតំណែងអនុប្រធាននាយកដ្ឋានចរាចរណ៍ម្នាក់ឲ្យคลายទៅជាមន្ត្រីធម្មតាអត់មានទូនាទីអ្វីសោះឃើញទេហើយឥឡូវនេះយើងបានឮថាលោកអោមយន្តទៀងមិនត្រឹមតែដាក់ការត្រួតពិនិត្យស៊ើបអង្កេតទ្រព្យសម្បត្តិរបស់មេ PM កឹមរស្មីនៅរតនគិរីទេឥឡូវនេះឮថាដាក់ផែនការនឹងទៅលេងអាកូនមួយរកស្នងការរងខេត្តកណ្ដាលដែលបង្ហោះបង្អួតពីរឿងចំណងដៃឬស្អីស្អីនោះដើម្បីត្រួតពិនិត្យមើលទៀតហើយហើយឥឡូវយើងក៏ឃើញថាអភិក្រមនេះវាចាប់ផ្ដើមចេះតែរីករាលដាលយើងស្វាគមន៍បងប្អូនស្វាគមន៍ដែរទេខ្ញុំសូមស្វាគមន៍លើកទឹកចិត្តនិងសូមសរសើរដល់រាជរដ្ឋាភិបាលដែលលោកកំពុងតែអនុវត្តគោលការណ៍អភិក្រមទី5បើសិនជារឿងនេះវាធ្ងន់ធ្ងរមែនរងខេត្តប្រសេនុនឹងត្រូវអស់ដំណែងមេបញ្ជាការតបខេត្តកំបងដងសុបខេត្តប្រសេនុម្នាក់ទៀតនឹងអស់បាញ់នឹងអស់ដំណែងដែរចំណុចនេះតាមការពិតខ្ញុំមិនហ៊ានស្ទើរតែមិនចង់ហ៊ានមានយោបល់ជុំវិញរឿងក្រុងប្រសេនុក៏ប៉ុន្តែមានអ្នកច្បាប់ម្នាក់បានទូរស័ព្ទឲ្យខ្ញុំហើយពឹងពាក់ឲ្យខ្ញុំលើកឡើងពីរឿងបញ្ហាការខ្វះខាតនៅក្រុងប្រសេនុយើងបានឃើញលោកឧបនាយករដ្ឋមន្ត្រីសោះខេងលោកបានដាក់ការស្ដីបន្ទោសទៅមេបញ្ជាការកងទ័ពក្រុងប្រសេនុថាមិនគួរណាមកធ្វើកិច្ចការដែលមិនមែនជារបស់ខ្លួនត្រឹមត្រូវបញ្ហានេះប្រិយមិត្តអាចនៅចងចាំបានថាអំឡុងពេលដែលសូនតារោស្រែកអំពាវនាវមុនបោះឆ្នោតឲ្យប្រជាពលរដ្ឋខ្មែរងើបឡើងតស៊ូឡើងបើកផ្លូវឈាមពេលនោះយើងក៏ឃើញព្រឹត្តិការណ៍នៅឃុំពីរធ្នូស្រុកស្នួលខេត្តក្រចេះក៏លេចឡើងនៅសង្គ្រាមមួយរវាងកងទ័ពហើយនឹងប្រជាជនហើយកងទ័ពនៅស្រុកស្នួលនោះខេត្តកចេះនោះបាត់បាញ់ធ្វើឲ្យមានរងរបួសប្រជាពលរដ្ឋពេលនោះអង្គប្រុសប្រាយរបស់យើងបានដាក់ការស្ដីបន្ទោសយ៉ាងខ្លាំងដល់ច្បាយខេត្តហេតុអីបានជាប្រើប្រាស់កងកម្លាំងទ័ពមកបង្ក្រាបការបះបោររបស់ប្រជាពលរដ្ឋមិនត្រូវទេអានឹងយើងឯកភាព 100% កងទ័ព
មិនមែនជាមន្ត្រីយុទ្ធធរទេកងតបអត់ចេះច្បាប់ទេតើគាត់ជួបអំពើហឹង្សាអីកើតឡើងកងតបដឹងតែពីកាច់កាយបាញ់មកអាហ្នឹងអញ្ចឹងពុទ្ធហ៊ានបងប្អូនមានចាំទេកាលពីបាតកម្មនៅរឿងដេីធ្លីនៅពីធ្រូខេត្តកញ្ចេងស្រុកស្នួលហ្នឹងអង្គប្រុសប្រាយរបស់យើងធ្លាប់ស្រែកម្ដងហើយពីរឿងការប្រើប្រាស់កម្លាំងតបនេះក៏ប៉ុន្តែរឿងវិវាទដេីធ្លីនៅកំពង់សោមខុសពីខេត្តប្រចេះហាអាមិនបានខុសខេត្តក្រចេះមិនមែនជារឿងអនុវត្តសាលក្រមរបស់តុលាការទេខេត្តក្រចេះគឺជាការងើបឡើងបះបោជាឯកតោភាគីរបស់ប្រជាពលរដ្ឋនៅតំបន់នោះទើបខេត្តបញ្ជាកងទ័ពទៅបង្ក្រាបតែកំពង់សោមវាមិនមែនជាកំហុសរបស់គណៈបញ្ជាការខេត្តដែលបញ្ជាកងទ័ពទៅទេអ្នកច្បាប់គេយល់អញ្ចឹងហេតុអីពីព្រោះពេលដែលបាតុភិបកើតឡើងនោះគឺដឹកនាំដោយព្រះរាជអាជ្ញាសាលាដំបងខេត្តប្រសិទ្ធអនុបងប្អូនអាចខមមិនដឹកនាំដោយព្រះរាជអាជ្ញាអញ្ចឹងកំហុសទាំងអស់គឺត្រូវរុញទម្លាក់ឲ្យព្រះរាជអាជ្ញារឿងអីព្រះរាជអាជ្ញាទៅស្នើយកកងទ័ពឲ្យចូលរួមក្នុងប្រតិបត្តិការនោះបើកងទ័ពទៅចូលរួមដោយគ្មានការអញ្ជើញគ្មានការស្នើសុំពីព្រះអញ្ញាទេនឹងជាកំហុសរបស់កងទ័ពខ្ញុំនិយាយនេះមិនមែនកាន់ជើងកងទ័ពទេបងប្អូនយល់ពីលក្ខណៈបច្ចេកទេសច្បាប់ដែរអត់ខ្ញុំនិយាយម្ដងទៀតខ្ញុំគឺជាអតីតមន្ត្រីយុតិធម៌ខ្ញុំយល់ពីច្បាប់នេះដែរចឹងការទម្លាក់កំហុសទៅដល់កងទ័ពវាជារឿងអយុត្តិធម៌ដែរទេបើគ្មានសំណូមពរពីព្រះអញ្ញាសួរថាមេបញ្ជាការនោះកងទ័ពនោះមានសិទ្ធិចូលរួមដែរអត់ថាអត់ពេលឯងចូលរួមគឺថាព្រះអញ្ញាអាចមានសិទ្ធិចូលទេមកពីណាមកនោះកងកម្លាំងខាងនោះខ្ញុំអត់មានបានអញ្ជើញឯងចូលទេយល់អត់កងកម្លាំងទាំងកងទ័ពទាំងប៉ូលីសទាំង PM គឺសិទ្ធិតែបានត្រូវព្រះរាជអញ្ញាធ្វើលិខិតស្នើសុំឲ្យគេចូលរួមសហការដើម្បីជួយអនុវត្តសាលក្រមសាលលេខានោះឬមិននៅកន្លែងនេះហេតុអីបានជាមើលរំលងកំហុសរបស់ព្រះរាជអញ្ញាយល់ដែរទេចឹងបានខ្ញុំនិយាយថាខ្ញុំស្ទើរតែមិនហ៊ានមានយោបល់ស្ទើរតែមិនហ៊ានមានយោបល់ពីព្រោះរឿងនេះ
តែបើយើងមិនមានយោបល់វាអត់កើតវាទៅហើយមេតៃមេតបស្អីនៅក្រុងពិសេសនុនឹងខ្ញុំអត់ដែរស្គាល់មុខអត់ដែរស្គាល់ឈ្មោះអីទេមិនដែរទេមិនដែរទេមិនដឹងឈ្មោះអីទៀតអត់ដឹងអត់គ្មានញាតិគ្រេសដានអីជាមួយខ្ញុំទេតែខ្ញុំនិយាយនេះនិយាយអំពីទស្សនវិជ្ជាច្បាប់កប3ត្រូវសួរនាំឲ្យច្បាស់រកបញ្ហានេះឲ្យបានត្រឹមត្រូវរួមទាំងអំពើហិង្សាផ្សេងៗដែលកើតឡើងក្នុងពេលនោះត្រូវតែទម្លាក់បន្ទុកនេះឲ្យព្រះរាជអាជ្ញាទាំងអស់កងកម្លាំងដែលចុះទៅទាំងអស់ស្ថិតនៅក្រោមកិច្ចការបញ្ជា 100% របស់ព្រះរាជអាជ្ញាចង់ធ្វើផ្អកចង់ធ្វើប្រហុកចង់កាប់ចិញ្ច្រាំសូមមេត្តាចាត់ការព្រះញានេះជាយោបល់របស់អង្គប្រោកប្រាជ្ញរបស់យើងយ៉ាងខ្លីជុំវិញបញ្ហានេះហើយសូមអធិស្ឋានក្រៃលោខ្ញុំលើកឡើងទៅនេះវាមានភាពខុសឆ្គងត្រង់ចន្លោះណាមួយឥឡូវ PM គេដោះស្រាយហើយគេថាអូខេកូនចៅគេម្នាក់គេដកទៅបាត់ហើយអូខេអានឹងជារឿងអង្គភាពផ្ទាល់ខ្លួនរបស់គេក៏ប៉ុន្តែអ្នកដឹកនាំផ្ទាល់ក៏បីត្រូវតែទទួលខុសត្រូវទាំងស្រុងអត់អាចពួនសង្ងំយករួចខ្លួនចឹងបានទេពីព្រោះយើងជាអ្នកស្នើសុំកម្លាំងគេទៅបញ្ជាឲ្យដកបញ្ជាឲ្យថយបញ្ជាឲ្យត្រឹងបញ្ជាឲ្យយ៉ាងម៉េចគឺនៅលើការសម្រេចចិត្តរបស់ព្រះរាជអាជ្ញាដែលដឹកនាំកម្លាំងទាំងអស់នោះមែនដែរទេចឹងចាំស្ងោចង់អាំងក្រាបបង្គំទូលចង់ជៀនក៏បានចង់អង្កាន់សាច់យ៉ាងម៉េចសូមចាត់ការព្រះអាជ្ញានោះទៅកុំទៅធ្វើបាបអាកម្លាំងដែលគ្នាសហការទាំងកម្លាំងកងទ័ពបើគ្មានការអញ្ជើញពីបើគ្មានការអញ្ជើញពីព្រះរាជអាជ្ញាទេគាត់អត់មានសិទ្ធិចូលរួមទេអេច្បាយខេត្តរងអាហ្នឹងខ្ញុំមិនដឹងទេព្រោះសិទ្ធច្បាយខេត្តហ្នឹងវាទលំទលាយណាស់រងខេត្តដែលទៅចូលរួមនោះអាហ្នឹងគេតំណាងឲ្យអីទៀតអាហ្នឹងយើងមិនដឹងទេអាហ្នឹងចង់ដាក់ម៉េចអីម៉េចព្រោះថាជួងកាលព្រោះពិបាកដែរព្រោះរឿងជួងកាលខាងខេត្តខ្ញុំឮការត្អូញត្អែរបស់ខេត្តមួយចំនួនទេខ្ញុំធ្លាប់ធ្វើកិច្ចការហ្នឹងជួយខែខ្លះលួចខ្សឹបប្រាប់ខ្ញុំថាអើអញពិបាកណាតឡាកាគេតែងតាំងសិទ្ធិបរិជ្ជក្រិតណាហើយយើងអត់អាចទៅបញ្ជាគេបានទេតឡាកាតែគេថាម៉េចព្រោះតឡាកាឯករាជ្យមកគេមានសិទ្ធិមកគេទៅចេះឆ្កុយជួយខែខ្លះអត់ហ៊ានអត់លូកមាត់ជាមួយរឿងកិច្ចការរបស់តឡាកាបានទេអានេះផ្លូវច្បាប់ចឹងបានថាវាពិបាក
យើងឯកភាពដូចយើងនិយាយខាងដើមថាអភិក្រមទី5នេះយើងសប្បាយចិត្តតែឃើញការវះកាត់វះចោះយើងសំណូមពរយូរហើយយូរហើយតាំងពីមុនចេញអភិក្រមទី5ហ្នឹងម៉េះខ្ញុំថាល្មមចាត់ការហើយពួកអាមន្ត្រីញ៉ៃរញ៉ៃពុករលួយអស់ហ្នឹងចាត់ការទៅយ៉ាងម៉េចដែរមើលមើលមាននៅក្នុងនឹងមានអ្នកចេះច្បាប់ចេះទ្រលប់អីជួយយោបល់ឲ្យបន្តិចមកបានអត់មានទេមានមេធាវីឬមួយក៏មានអ្នកណាដែលកំពុងប្រកបមុខរបរជាចៅក្រមឬក៏ជាព្រះអញ្ញាអីមើលមើលអស់លោកសុំមានយោបល់បន្តិចមើលសុំចូលរួមបន្តិចមកបានអត់មុននឹងយើងលាគ្នាក្រៃលោការផ្ដល់យោបល់របស់យើងហ្នឹងវាមានភាពចន្លោះប្រហោងស្អីមួយហ៎ហើយបងប្អូនប្រជាពលរដ្ឋធម្មតាលោកចេះតែអូខេហើយខ្ញុំយល់មើលបាទបាទបាទឥឡូវសុំបាទលោកប៉ាគុណថាសុំឲ្យបោះឆ្នោតបាទមើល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 អេអានឹងរឿងហ្នឹងមិនអាចយកធ្វើជាប្រជាមតិបានទេណានេះវាសិនតែច្បាប់ណាណាទីសេងអញកំពុងនិយាយរឿងប្រទេសជាតិណាទីសេងហើយសុកចិត្តដែរអត់ណាទីសេងអញមើលឥឡូវសុំច្បល់អាទីសេងម្នាក់មើលទីសេងអូខេអត់ណាអញស្នើសុំឲ្យចាត់ការបរិញ្ញាហើយចាំមើលមើលបរិញ្ញានឹងឆ្លើយយ៉ាងម៉េចបើសិនជាបរិញ្ញានោះបែរជាឆ្លើយមកថ្នាក់ជាតិវិញថា No ខ្ញុំអត់ដឹងទេតបនោះចូលអត់បានហៅទេអើអានឹងបកសាក់អមេតបប្រចាំខេត្តនឹងក៏បាត់ចោលចោះគាត់ទៅដល់ឯកចិត្តគេអត់សុំអូខេមកមុនទាំងលាគ្នាខ្ញុំសុំយោបល់ប៉ុណ្្នឹងឯងមកកុំដាក់រូបតុកតាសុំយោបល់ពី1000អ្នកណោះអត់មានអ្នកណាអឺโอเคสอมีจับปลามีปลาปลาสาตรมตรึนะนาទៀតចេញអស់ហ្នឹងថយវាយូរលឿនម៉េះបាទពួកមានប្រញ្ញាបាទបាទបាទដឹងច្បាស់ណាស់គឺដឹកនាំដោយប្រញ្ញាហើយឥឡូវហ្នឹងដោយសារតែវារញ៉ៃរញ៉ៃពេកឥឡូវហ្នឹងអាដីទំនាស់ហ្នឹងរដ្ឋាភិបាលកំពុងតែឲ្យអន្តរក្រសួងនឹងទៅរឹបយកដីនឹងមកវិញពួកដីដីបោះរត់ទេមិនដឹងយ៉ាងម៉េចបានជាធ្លាក់ទៅដល់ដណ្ដើមដីគ្នាដីនឹងដីបោះរត់ទៅទៀតដីហ្នឹងដីបោះរត់ទេឥឡូវសម្ដេចនយោថាកុំអោយអាណាឲ្យមានអាណាឈ្នះអាណាចាញ់យកបក់យកមកដាក់ចូលជាសម្បត្តិរត់ហើយរត់ចាត់ចែងត្រូវជួលឲ្យចិនឬមួយក៏ជួលឲ្យព្រិនឬមួយក៏ត្រូវចាត់ការយ៉ាងម៉េចអានឹងជាសម្បត្តិរបស់រដ្ឋនៃប្រមាណ10ហិកតាហ្នឹងអូខេវាជាកំហុសបុគ្គលណាបុគ្គលវាមានច្រើនហ្នឹងឯងដោយសារកំហុសបុគ្គលហ្នឹងបាទឥឡូវហ្នឹងមុខសញ្ញាក៏ត្រូវតាមលឺគឺដករងខេតហើយហ្នឹងដកមេបញ្ជាការយោធាខេត្តតែមិនទាន់ថាដកទេគ្រាន់តែថាត្រៀមដកហើយ
អេអញយបល់អង្គប្រុសប្រាយរបស់យើងថាអេអាហ្នឹងសិក្សារឿងហ្នឹងឲ្យស្រួលតិចទៅហីកុំឲ្យវាអយុត្តិធម៌ដល់គ្នាពេកណាបរិយអញ្ញាទៅសុំគ្នាហ៎មេបញ្ជាការកងទ័ពសុំកម្លាំងចូលរួមប៉ណ្ណេះប៉ុណ្ណោះអ្នកអាគ្នាខំចាត់តាំងឲ្យទៅដល់តែមានរឿងទៅកបូចសក់ក្បាលអាគ្នាមេបញ្ជាការនោះគ្នាគ្រាន់តែជាកម្លាំងសហការតាបាទបច្ចេកទិនត្រូវកងកម្លាំងស្ដាប់តែបញ្ជាបាទពួកកងកម្លាំងគឺគេមានមេបញ្ជាការមួយគឺព្រះអញ្ញាបើព្រះអញ្ញាថាថយអានោះគ្នាថយបើព្រះអញ្ញាថាអឺរស្ងៀមអានោះគ្នាស្ងៀមបើព្រះអញ្ញាថាទៅមុខអានោះគ្នាទៅមុខបាទឃើញទេព្រះព្រោះក្នុងពេលនោះមេបញ្ជាការដែលធំជាងគេបងអស់គឺព្រះរាជអញ្ញាជាអ្នកកាន់កាប់ស្ថានភាពលើសមរភូមិនោះតំណោះដីធ្លីនោះវាខុសអំពីអារឿងនៅកញ្ចេះដូចខ្ញុំលើកចឹងគ្នាខុសគ្នាពីនឹងខុសគ្នាដែររឿងនៅកញ្ចេះមិនមែនជារឿងរបស់តុលាការមិនមែនជារឿងរបស់ចុះទៅស្អីអនុវត្តសាលាកាយអត់មានទេរឿងប្រជាជនបះឡើងយកដីអារបស់ឡើងយកដីខេតគេបញ្ជាកងទ័ពចុះប្រាវអាដែលនេះកងទ័ពនៅក្បែរហ្នឹងចុះប្រាវបាញ់ទៅព្រឹសអាហ្នឹងជាកំហុសមួយតែអានេះកងទ័ពទៅនេះខ្ញុំគិតថាទេណាខ្ញុំគិតថាប្រកាសជាមានការសំដងពររបស់ព្រះរាជអាជ្ញាអញ្ចឹងក៏បីតែត្រួតពិនិត្យកិច្ចការព្រះរាជអាជ្ញាជាបឋមបើរឿងហ្នឹងឯងឲ្យយបល់ទៅលោកមេតបហើយនឹងលោករងខេត្តលោកស្ដាប់អង្គប្រុសប្រាជ្ញយើងទៅជូនយបល់លោកគួរតែលោកបកស្រាយជូនទៅលោកនាយករដ្ឋមន្ត្រីហើយផ្ដាល់ជូនពីព្រោះធម្មតាព្រះអញ្ញាដាច់ខាតគេមានលិខិតរបស់គេគេមិននិយាយទូរស័ព្ទទៅជាមួយលោកទេគេប្រកាសជាមានលិខិតរបស់ព្រះអញ្ញាស្នើសុំទៅអង្គភាពលោកឲ្យសហការលោកបង្ហោះអានឹងជូនទៅសម្ដេចនាយកទៅជូនទៅក្រសួងអរិញ្ញការពារប្រទេសទៅហើយរងខេត្តក៏ចឹងដែរបើសិនជាព្រះអញ្ញាស្នើសុំឲ្យរងខេត្តចាត់តាំងទៅអាហ្នឹងលោកសំបីតែលោករងខេត្តណាក៏ក្រោមបញ្ជាការរបស់ព្រះអញ្ញាដែរឲ្យវាយល់បើច្បាយខេត្តចុះទៅក៏នៅក្រោមបញ្ជាការរបស់ពិតមែនតែមិនតែអានឹងផ្លៃច្បាប់អានឹងវាត្រូវតែព្រះរាជអាជ្ញានឹងតែម្ដងអានឹងខ្ញុំយល់ថាអញ្ចឹងពួកខ្ញុំធ្លាប់ធ្វើការងារនឹងជាមួយព្រះរាជអាជ្ញាតែព្រះរាជអាជ្ញាបញ្ជាថាឲ្យគោះសោគោះគឺគោះទ្វាបងទ្វាផ្ទះតែព្រះរាជអាជ្ញាចង្អុលថាគោះប្រាវគោះម៉ាននេះបាញ់កំតិចសោបាញ់ប្រាវព្រោះអានឹងជាបញ្ជារបស់ព្រះអញ្ញាព្រះអញ្ញាមានសិទ្ធិបញ្ជាទាំងអស់ណែរឿងអាតឹងហ្នឹងអញ្ចឹងបានថាណែបើតាមកើតទេក៏ហៅព្រះអញ្ញាមករៀនសូត្រឡើងវិញឲ្យចេះបញ្ជាកម្លាំងខុសតែបាញ់អូខេខ្ញុំយល់បាទក៏ប៉ុន្តែកប់បីព្រះអញ្ញាមុននឹងចេញទៅត្រូវមានគោលការណ៍យ៉ាងម៉េចក្នុងនាមយើងជាមេបញ្ជាការបាញ់ទៅលើបាញ់ទៅម៉េចអីម៉េច
ហើយខ្ញុំតែងតែណែនាំជារឿយរឿយហើយខ្ញុំថាគប្បីគ្រប់ខេត្តក្រុងត្រូវមានក្រមអន្តរាគមបត្តកម្មសម័យឥឡូវអត់មានធ្វើសង្គ្រាមជាមួយខ្មែរក្រហមទេអញ្ចឹងគេហៅថាក្រមអាក្រមបង្ក្រាបបាតុកម្មវាមានជំនាញរបស់គេទី1គេមានខែលគេមានមុខការពារទី2គេមានយន្តការបឋមបន្ទាប់និងបន្ទាប់របស់គេគេប្រើមីក្រូអំពាវនាវចរចាឲ្យថយបើមិនថយទេមានប្រព្រឹត្តស្អីមួយចឹងទៅគេត្រូវឈានដល់ប្រើត្រឹមឡានទឹកបើឡានទឹកហើយទប់មិនបានទៀតឆេះទាំងឡានទឹកនឹងទៀតអានឹងគេក៏បីប្រើខែលនឹងដំបងបន្ទាប់ពីខែលនឹងដំបងហើយនៅតែមិនបានទៀតអានឹងគេប្រើព្រមគ្នានៅអាបំបែកវងបាតកោអាក្របបែករែងណែកាហាយភ្នែកក្របបែកផ្សែងឃើញទេវាមានច្រើនរបៀបមុននឹងគេដល់ដំណាក់កាលជន់កកដល់ស្លាប់វាមានដំណាក់កាលរបស់គេអញ្ចឹងកប3គណៈបញ្ជាការគ្រប់ខេត្តក្រុងទាំងអស់រៀនសូត្របញ្ហាហ្នឹងណាហើយប្រើប្រាស់វិធីនេះឲ្យបានស្តង់ដារបន្តិចទៅខ្ញុំថាវាអត់បញ្ហាទេដល់អញ្ចឹងតែហើយកុំភ្លេចនៅរឿងមួយទៀតអស់លោកអស់លោកបរិញ្ញាក្តីអស់លោកច ਵਾਈ ខេតច ਵਾਈ ក្រុងក្តីពេលណាអស់លោកដឹកនាំអ្វីទៅអញ្ចឹងគប់3ហៅអ្នកជំនាញខាងថតមន្ទីរព័ត៌មានខេតក្រុងត្រូវទៅចោះថតឲ្យជាប់ទាំងអស់គ្រប់បត្តកាទាំងអស់ឲ្យបាន4-5កាមេរ៉ាចាំច្បាមយកយើងអាចឃើញភាគីខាងរដ្ឋប្រើប្រាស់ទូរស័ព្ទឬមួយក៏កាមេរ៉ាថតបត្តកាទាំងអស់នោះទេឯវីដេអូដែលផុសចុញមកគឺជាវីដេអូរបស់ប្រជាពលរដ្ឋទៅវិញឃើញទេអាហ្នឹងឲ្យដឹងឲ្យច្បាស់មិនក៏មិនប្រើប្រាស់កម្លាំងព័ត៌មានរបស់ខ្លួនដែលមានក្នុងដៃស្រាប់ទៅទុកធ្វើអីមិនក៏មិនហៅវាឲ្យទៅថតដើម្បីពេលមានការអីអាហ្នឹងវាកណ្ដាលវាថតយកទាំងអស់ដល់អាពួកប្រឆាំងវាទៅថតណាវាអត់ថតអាប្រជាពលរដ្ឋហ្នឹងបាញ់ក្បាលប៉ូលីសទេវាទៅថតតែកន្លែងប៉ូលីសជាន់កកប្រជាពលរដ្ឋអស់លោកយល់ទេអត់អញ្ចឹងអស់លោកវាអត់មានប្រៀបលើផ្នែកច្បាប់លើការតស៊ូជាមួយគេបងប្អូនយល់ដែរទេអូភាពសៀមរាបអាចអូនណាសរសេរអាចឲ្យត្រូវណាអូនណាហ្អែងម៉ែឪហ្អែងបង្រៀនហ្អែងបានថ្នាក់ទីប្រមាណសរសេរអាចអស្អាចបតក់អញ្ចឹងហ៎ហើយបើល្ងងអីយ៉ាងនេះគិតតែមិនទៅហ៎មិនដែរអូយវែងឆ្ងាយណាស់ខ្ញុំបាទគិតថាសុំបញ្ចប់ប្រធានបទនឹងត្រឹមប៉ុណ្្នឹងហើយបើឲ្យទៅចែកតទៅទៀតវាវែងឆ្ងាយណាណាបាទហើយទុកឲ្យបាទអូស្មានបង្ហូរទឹកភ្នែកហ្នឹងទៅហើយបាទយើងប្រើប្រាស់វិធីច្រើនណាស់
មុននឹងឈានដល់កម្រិតផ្ទុះផ្ទុះអាវុធហើយផ្ទុះអាវុធហ្នឹងវាមានដំណាក់កាលរបស់វាទៅផ្ទុះឡើងលើតែខ្ញុំថាអាផ្ទុះអាវុធហ្នឹងវាមិនឆ្ងាញ់ជាងបាញ់ទឹកទេបងប្អូនហើយបាញ់ទឹកវាមិនដែលងាប់ទេបាញ់ថ្ងៃបើថ្ងៃខ្ញុំឃើញគេបាញ់អាឡានទឹកហ្នឹងអេឡយបាទគេអង្គុយលើឡានទឹករបស់គេបាញ់អញ្ចឹងមកបាញ់បើ10ម៉ែត្រទេបាទដួលអូអានេះជ្រុំទួលគ្រោះថ្នាក់ដែរណាឡានទឹកហ្នឹងអាទីសេងដឹងឯណាហាន់ឆេងក៏អីច្បាយខេតមួយលានដុល្លារទៀតហើយចុះក៏អីអរិញច្បាយខេតខាងសង្គ្រោះជាតិឯងតម្លៃម៉ានអាទីសេងហើយមានដឹងអត់ហ៎យោអានេះដឹងហាន់ឆេងអូដឹងហាន់ឆេងស្អីណាទៀតម៉ាក់អាឡេសេសមើលនីតិចង់បញ្ចប់នេះខ្ញុំចង់ចាក់វីដេអូមួយតិចឲ្យបងប្អូនមើលលេងបន្តិចម្ចាស់បោះលោកមកពោស្ដាប់លោកមងវិធីមងវិធីឡយតើវិញបកញ្ញាម្នាក់នេះនិយាយឡយគ្រាន់បើមកពោស្ដាប់ហ៎អញមានលឺអីមកអឺអញ្ចឹងពលកម្មនេះអត់ទេតើលោកយល់ថារដ្ឋាភិបាលអាចជួយអ្វីទេទៅលើកង្វះខាតពលកម្មនេះអត់ទេអូនហើយសួរអត់ត្រូវយើងរកស៊ីខ្លួនយើងទៅឲ្យរដ្ឋាភិបាលជួយរកកម្លាំងពលកម្មមិនអត់ត្រូវហើយអ្នកខ្លះរកស៊ីចំណេញស្ងាត់ឈឹងដល់ខាតទៅរកទៅថាមករដ្ឋាភិបាលក៏អត់ត្រូវដែរអូននិយាយអត់ត្រូវទេបាទយល់តែមិនដែរចម្លើយរបស់គាត់តើលោកយល់ថារដ្ឋាភិបាលអាចជួយអ្វីទេទៅលើកង្វះខាតពលកម្មនេះអត់ទេអូនហើយសួរអត់ត្រូវយើងរកស៊ីខ្លួនយើងទៅឲ្យរដ្ឋាភិបាលជួយរកកម្លាំងពលកម្មមិនអត់ត្រូវហើយអ្នកខ្លះរកស៊ីចំណេញស្ងាត់ឈឹងដល់ខាតទៅរកទៅថាមករដ្ឋាភិបាលក៏អត់ត្រូវដែរអូននិយាយអត់ត្រូវទេឡយដែរទេតើលោកយល់ថារដ្ឋាភិបាលអាចជួយអ្វីទេទៅលើកង្វះខាតពលកម្មនេះអត់ទេអូនហើយសួរអត់ត្រូវយើងរកស៊ីខ្លួនយើងទៅឲ្យរដ្ឋាភិបាលជួយរកកម្លាំងពលកម្មមិនអត់ត្រូវហើយអ្នកខ្លះរកស៊ីចំណេញស្ងាត់ឈឹងដល់ខាតទៅរកទៅថាមករដ្ឋាភិបាលក៏អត់ត្រូវដែរអូននិយាយអត់ត្រូវទេហើយលឺដែរអាទីសេងអឺអរគុណណាប្រិមិត្តណាបាទសូមជូនពរប្រិមិត្តបាទអឺរាត្រីសុខស្ដីបាទមើលក្រៃលោឃើញអរិញដែរខ្លាចែមសុខគេចេញ live ទៅមើលគេបាទឥឡូវនេះរមូពោះហែកបាយអរគុណរាត្រីសុខស្ដីណាប្រិមិត្ត